នាងជាទីមេត្រីការប្រកួតល្បែងប្រចាំពី San Francisco នៃសហរដ្ឋអាមេរិករបស់យើងចាប់ផ្ដើមហើយថាវិការចំណូលទាំងប្រមាណនឹងយកទៅឧបត្ថម្ភកុមារកំព្រានិងកុមារពិការទូទាំងសកលលោកឥឡូវសូមអញ្ជើញលោកឈិនកនចិនធ្វើជាគណៈអធិបតីក្នុងពេលនេះនិងទទួលខុសត្រូវក្នុងការប្រកួតរបស់យើងក្នុងថ្ងៃនេះដែរសូមគោរពអញ្ជើញអ្វីត្បិតតែលោកឈិនកនចិនដកខ្លួនចេញពីពិភពគុណច្រើនឆ្នាំតែថ្ងៃនេះគេអញ្ជើញកូនៗរបស់គាត់ដៃកលឲ្យចូលរួមក្នុងពិធីនេះដែរសូមអញ្ជើញ Michael អស់លោកទាំងអស់គ្នាពិតមែនតែលោកគ្រូខ្ញុំដកខ្លួនចេញពីការប្រកួតតែគាត់មានប្រសាសន៍ថាឲ្យតែមានពិធីឧបត្ថម្ភកុមារកំព្រាយើងនឹងប្រឹងប្រែងឲ្យអស់សមត្ថភាពរបស់ខ្លួនលោកនិយាយថាម៉េចអ្នកណាជាទេវតាល្បែងលោកមានអីគួរអស្ចារ្យទៅលោកមិនខុសពីអ្នកប្រើល្បិចនោះទេស៊ីអនអាកុំមករំខានយើងឲ្យតោះគេជាជនភៀសខ្លួនមកពីហុងកុងគេឈ្មោះស៊ីអនគេជាជនពីលម្នាក់កុំរវល់នឹងគេធ្វើអីតែខ្ញុំមិនដែលមាននរណាហៅខ្ញុំថាជនបោកប្រាស់ទេថ្ងៃនេះលោកប្រកាសជាលឺបើលោកក្រាន់បើមិនក៏មិនបង្ហាញឆ្វេងដៃភ្លាមនៅបើសិនជាលោកយល់ព្រមឧបត្ថម្ភដល់កុមារកំព្រាឬតែប្រសើរថែមទៀតណោះពិតជាអញ្ចឹងយើងម្នាក់ម្នាក់សុទ្ធតែមានប្រាក់យើងសុខចិត្តម្នាក់ចំណាយសហុយមួយតុកបើសិនជាលោកចូលរួមលេងល្បែងជាមួយយើងក្នុងមួយក្តារ100000ណាហើយលោកមានលទ្ធភាពឈ្នះយើង1លានយើងសុខចិត្តឲ្យលោកថែមពីលើ10លានតែបើសិនជាមិនកើតការទេរហស្សនាមទេវតាល្បែងរបស់គ្រូលោកក្នុងពេលនេះនឹងក្លាយទៅជាទេវតាលៀងលាមកជាមិនខាននោះទេនេះគឺជាការពិតណាអរលោកជួយចាំណាអូមានបៀ4ប្រអប់ផងហ៎យ៉ាងម៉េចលោកខ្លាចហ៎ច្បាប់នៅក្នុងកាស៊ីណូត្រូវកាច់បៀជាមុនសិនណាល្អចាប់ផ្ដើម100000ល្អលោកចាំតែមើលចុះឲ្យបៀមកយើងមកឲ្យមកទៀតឲ្យមកទៀតអូអត់ទាំង16ស្លឹកនៅជាមួយគ្នាចែកទៀតមកចែកស្លឹកវាច្រើនយ៉ាងនេះតើលេរបៀបមិនទៅបៀក៏បានក៏ដោយចែកម្នាក់មួយចំណែកលោកដឹងទេយើង7ក្រុមចំណែកទូផ្សេងទៀត3ក្រុម4ក្រុមអាតម្លាញ់ឯប្រកាសជាចាញ់យើងហ่ะចែកបៀតទៅទៀតណោះយើងត្រូវទៅឈ្នះឯងកុំកចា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 ចែកបៀតទៅទៀតហាហាហាសូមចែកបៀតទៅទៀតទៅឥឡូវនេះយើងលេង21គ្រាប់ចំណែកលោកត្រូវចាញ់អស់16ទូក្នុងមួយទូ1លានសរុបទាំងអស់វា16លានណាយល់ហើយឬនៅលោកអគ្រូកាយទៅប្រកែលោកគ្រូលោកជាទេវតាល្បែងចំណែកលោកសុកចិត្តលេងល្បែងដើម្បីជួយឧបត្ថម្ភដល់កុមារកំព្រានៅក្នុងសកលលោកអាចបញ្ជាក់ថាលោកជាអ្នកក្លាហានកពូលល្បែងលោកពូអាមីរីកអស់ហើយលោកពូតាក់ពូអស់ហើយវាចេញហើយលោកពូហើយធ្វើមីប៉ុណ្ណឹងអីក៏យូរខ្លាំងម្ល៉េះចិត្តដល់ហើយអាចរាយហើយកុំលូខ្លាំងពេកមើលអហនហើយញ៉ាំភ្លាមនោះអុយមិនក៏យូរមែនលោកពូអេអុយមិនក៏សក់ក្បាលឯងកធីងកធើងអញ្ចឹងទៅវិញសក់មនុស្សអញ្ចឹងហើយអូឆ្នោតចេញហើយតើនេះណែណែចាំមើលផ្ទៀងលេងមើលសិនណាផ្ទៀងសិន18ចឹងងាយយកត្រូវបាន13លេងណែណែណែកុំអាស៊ីមើលអាប្រើវិជាចម្លែករបស់ឯងធ្វើត្រូវទាំង6លេខម្ដងទៅមើលមើលធ្វើភ្លាមហើយហត់ណា ធ្វើទៅ ធ្វើអញ្ចឹងមិនកើតទេ វាជាចម្លៃរបស់ខ្ញុំណា ទោះបីជាដណ្ដើមប្រាក់បានមកវិញទាំងអស់ ក៏ត្រូវតែយកទៅធ្វើបុណ្យធ្វើទានណា នេះមិនមែនជាលើកទី1ទេ ហ្នឹងហើយ លើកទី1ត្រូវចង្ងាយ លើកទី2ត្រូវហិនហោច លើកទី3ត្រូវអស់ លើកទី1ពេលដែលយើងឈ្នះប្រាក់ ស្មានមិនដល់ថាត្រូវគេធ្វើបាប លើកមុនប្រាក់យើងឈ្នះជិត1លានដុល្លារ យើងយកទៅធ្វើបុណ្យ បើសិនជាលើកនេះហ៊ានបថុយយកវិជាចម្លៃខ្ញុំឈ្នះប្រាក់នោះ យើងទាំងអស់គ្នាប្រកាសជាចង្ងាយអំ ពីអត់ដើរតាណាផង មានរឿងអីគួរចង្ងាយ អត់ជឿទេហ่า លោកពូមិនជឿ អត់ទេណា ប្រាក់ទាំងអស់នេះយើងសល់ពីលើកមុនណា បងស្រីចេញណា មានការអី អើបងស្រី អាយើងសុទ្ធតែអ្នកចិត្តខាងនៅគ្នាទេ ឥឡូវស្ដាប់ខ្ញុំសិន បងឯងចង់ធ្វើជាអ្នកមានទេ ឯងមានផ្លូវដែរ ប្រកាសជាមាន ប្រាក់នេះខ្ញុំឲ្យតែបងទាំងអស់ចុះ តែកំដរលោកពូខ្ញុំ អើបងត្រូវប៉ាន់ហ៎ មិនមែនទេ មិនទាន់គ្រប់ទឹកទេ ណែណែ កុំឲ្យខាតពេក ចុះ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  អាណែណែ ខាងលើមិនក៏តម្លាក់ខោខ្លីមកអញ្ចឹង ណែ អាសិញដល់ពេលណាញ ចូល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 ភ្លាមទៅ ហាបងនិយាយថាម៉េច អូ ហើយសំណាងសំណាងល្អ ឥឡូវនេះលោកពូជឿខ្ញុំហើយនៅ យើងផុតគ្រោះថ្នាក់ អូកាអី ខ្ញុំធ្លាក់ពីលើ លោកពូក៏ធ្លាក់ដែរ មិនក៏របួសធ្ងន់ជាងខ្ញុំខ្លាំងម្ល៉េះ ខ្លួនកាយរបស់មនុស្សតែតែមានសាច់មានឆ្អឹង ចំណែកលោកពូត្រូវក្បាលឯងមិនឃើញនេះ ខ្ញុំដឹងហើយ ឥឡូវរូបរាងរបស់លោកពូគួរអស្ចារ្យណាស់ លោកពូប្រហែលជាមិនពិសាទេ អពូនឹកឃើញហើយ នេះជាស្នៀតថ្មីហ៎ នេះគេហៅថាស្នៀតអីទៅ ស្នៀតនេះហ៎ យើងរកឃើញតែខ្លួនឯង ឯងមិនបាច់ចង់ដឹងនោះទេ និយាយតាមត្រង់ចោះ យើងទាំងពីរនាក់សុទ្ធតែជាមនុស្សមានទេពកោសល យើងទាំងពីរមិនគួរស៊ីមីកញ្ចប់អីទេណា ឥឡូវយើងយល់ថាឯងគួរតែរៀនវិជ្ជាលបែងប្រសើរជាង ដល់ពេលនោះឯងប្រកាសជាមានអ្វីអ្វីដែលឯងត្រូវការ មាសប្រាក់ស្រីស្រាតាមអំពើចិត្តរបស់ឯង នៅឆ្នាំ1997យើងអាចចេញពីហុងកុងទៅនៅបរទេស យើងទៅប្រទេសណាទៅលោកពូ ស្រេចតែឯងយល់ឃើញនោះទេ មែនហើយ តើខ្ញុំទៅរៀនពីណាមកទៅ បីដាលបែង មែនហើយ បីដាលបែង ឲ្យតែឯងធ្វើជាសិស្សរបស់គេបាន ថ្ងៃក្រោយឯងប្រកាសជាគ្រប់ទឹក អាចចិញ្ចឹមពូអស់មួយជីវិតបានណា ក្មួយសម្លាញ់ លោកពូ ខ្ញុំមានថាចិញ្ចឹមលោកពូណា ឯងដែរហ៊ានទេ ក្នុងសភៅគេចែងថាលោកពូជាឪពុក អ៊ំស្រីជាម្ដាយ ឯងដឹងទេ ទោះជាវាសនាល្អក៏មិនអាចប្រៀបធៀបនឹងលោកប្រធានម៉ៅបានដែរ ក្មួយសម្លាញ់ណា ឲ្យតែខ្លាចជាសិស្សរបស់ទេវតាលបែង ពេលនោះឯងប្រកាសជាមានសំណាងជា ទោះយ៉ាងណាក៏យើងមិនទាន់ជួបបិតាលបែងដែរ តែយើងត្រូវនិយាយជាមួយគេយ៉ាងម៉េចទៅ ឥឡូវមិនបាច់ទៅសេសម្បត្តិទៅឲ្យគេទេ យើងថតជាវីដេអូកាសែតដើម្បីជួបជាមួយគេក៏បាន ស្អីអូ វីដេអូហ៎ វីដេអូគឺម៉ាស៊ីនសម្រាប់ថតនេះ គេហៅថាវីដេអូ ថតវីដេអូបានការអី យើងមិនទាន់ដឹងថាបិតាលបែងនៅណាផង មែនណែ អាសិញឃើញឯងអាចមើលធ្លុះជាងបាន ឥឡូវឯងប្រើមហិទ្ធិឫទ្ធិមើលធ្លុះជាងតាមរកទេវតាលបែងនោះភ្លាម តែគេមិននៅចិត្តនេះទេ គេប្រកាសជានៅឆ្ងាយ លើកលែងតែប្រើភ្នែកមេឃាទើបឃើញគេណា ឯងជាណា ខ្ញុំគឺអាស៊ីង ហើយវិញឯងធ្វើអី ខ្ញុំធ្វើយ៉ាងនេះឲ្យសរសៃភ្នែកទន់ជាងមុន អាស៊ីងកុំធ្វើបាបពូ ឥឡូវយើងចាប់ផ្ដើមហើយ ចាប់ផ្ដើមហើយហ៎ អូយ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  មិនទៅហើយ ឯងឃើញហើយនៅហ្នឹង ឃើញហើយនៅ ខ្ញុំឃើញបីដាលបែងហ្នឹង គេនៅណា គេកំពុងតែលេងលបែង គេលេងលបែងហ៎ យ៉ាងម៉េចមើលឃើញស្អីខ្លះទេហ៎ អត់ឃើញអីទេ មើលមើលអី មើលបៃតាលបែងណា ហើយឯងឃើញគេកំពុងតែធ្វើស្អី បៃតាលបែងពាក់ស្រោបជើងពណ៌ផ្កា អូយមានរឿង ទេវតាលបែងត្រូវរបួសហើយ អ្នកដែលចាញ់យកកំភ្លើងបាញ់ទេវតាលបែង កុំកុំខ្លាច កុំខ្លាច ក្មួយឯងមើលតតែទៀត ខ្ញុំមិនមែនទេវតាទេ យូរយូរខ្ញុំអាចមើលបានតែម្ដងតា អត់អីទេ យើងលើគេថាកូនសិស្សរបស់ទេវតាលបែងមកកាន់ក្រុងហុងកុង ឥឡូវយើងថតវីដេអូកាសែតទៅឲ្យលោកគ្រូគេមើលក៏បានដែរណា មិនអីទេណា ពិតមែន ឥឡូវថតភ្លាម តោះថតថត លោកគ្រូទេវតាលបែងខ្ញុំឈ្មោះអាស៊ីងសូមលោកគ្រូទទួលខ្ញុំជាសិស្សផងកាលពីខ្ញុំអាយុ3ឆ្នាំនៅម៉ាកាវអាយុ4ឆ្នាំលេងលបែងអាយុ5ឆ្នាំរលាយដោយសារលបែងអាយុ6ឆ្នាំធ្វើចោលព្រោះតែលបែងអាយុ7ឆ្នាំចាញ់លបែងដោយហិនហើយគ្រួសារអាយុ27ឆ្នាំពេលនេះហើយនៅតែគ្មានបានការសូមលោកគ្រូទទួលខ្ញុំជាសិស្សផងជប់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 ឯមើលខោឲ្យជាប់អីខ្ញុំបត់ជើងតូចភ្លេចញាត់ចូលវិញហាប់រៀបចំឲ្យស្រួលបួលឡើងវិញឲ្យលឿនឡើងណែណែណែឯងនិយាយជាមួយទេវតាលបែងដូចជាសូត្រធម៌ខ្ញុំខ្ញុំមិនប្រឹងអស់សមត្ថភាពបាទទោះជាប្រឹងយ៉ាងណាក៏ដោយត្រូវតែនិយាយមកលោកគ្រូផ្ដល់ឱកាសខ្ញុំឥឡូវចាំយើងបង្ហាញឲ្យឯងមើលម្នេះម្នេះម្នេះណែឯងកាន់ម៉ាស៊ីនស្រួលបួលរៀបចំកាមេរ៉ាថតឲ្យចំមុខយើងមើលឲ្យច្បាស់ដឹងហើយដឹងហើយកាន់តែស្រួលចាប់ផ្ដើមទេវតាលបែងជាទីគោរពខ្ញុំឈ្មោះម៉ឡស៊ីងលពូលពូមានតំងន់ហើយកុំនិយាយលេងសើចសារថ្មីម្ដងទៀតអលោកគ្រូខ្ញុំឈ្មោះម៉ឡស៊ីងអាយុ27ឆ្នាំគ្មានប្រកបមុខរបរអីទេសំណាងណាស់ដែលមានទឹកចិត្តស្លូតត្រង់សូមលោកគ្រូទទួលខ្ញុំជាសិស្សដើម្បីបង្រៀនវិជ្ជាលបែងដល់ខ្ញុំថ្ងៃក្រោយប្រឡូកក្នុងពិភពគុណជួយដល់អ្នកទន់ខ្សោយបម្រើសង្គមជាតិពលីដើម្បីប្រទេសជាតិដើម្បីសេរីភាពស្នេហាសេរីភាពជ័យយោសេរីភាពជ័យយោសេរីភាពកុំពេល្អណាស់ល្អណាស់ល្អណាស់ OK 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 ខ្ញុំយកកាសែតទៅឲ្យជេសិនឯងនិយាយថាម៉េចឯងរកគ្រូឬមួយក៏យើងរកគ្រូហ៎ណាធ្វើតាមយើងភ្លាមអើមិនកើតទេដឹងអីតាមខ្ញុំស្មានក្នុងមួយឆ្នាំមួយឆ្នាំអ្នកដែលផ្ញើកាសែតវីដេអូប្រភេទនេះឲ្យគាត់ច្រើនដុំណាស់មែនយើងគួរទៅរកវិធីខុសប្លែកពីគេដើម្បីបន្ថយនឹងសារលបងកាលពីម្សិលមិញមានកម្មករហ្វីលីពីនម្នាក់គេដើរកាត់ផ្សារគេឮអ្នកលក់ត្រីនិយាយថាមានទេវតាលបែងម្នាក់ម្នាក់នោះគឺលោកនឹងខ្ញុំមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងព្រោះនេះគឺជារឿងគួរឲ្យអស់សំណើចនៅក្នុងលោកនេះមនុស្សស្មានថាមានមនុស្សតាំងខ្លួនជាបិតាលបែងចឹងសោះគេធ្វើនេះហាក់ដូចជាមើលងាយយើងខ្លាំងពេកចំណែកយើងជាកម្ពូលបិតាលបែងលោកមើលសន្លឹកបៀត្រូវការពាក់វ៉ែនតាឯចំណែកយើងមើលធ្លុះសន្លឹកបៀដោយភ្នែករបស់យើងនេះជាវិជាចម្លែកពិសេសរបស់យើងណានេះជាសន្លឹកអាត់ឲ្យតែខ្ញុំយកដៃរបស់ខ្ញុំឆ្លីលើសន្លឹកបៀនេះវានឹងក្លាយទៅជាសន្លឹកអាត់ភ្លាមចំណែកវិជាគុណរបស់យើងមានមហិទ្ធិឫទ្ធិប្រកែជាងនេះទៅទៀតលោកប្រហែលជាថាខ្ញុំនិយាយផ្ដេសផ្ដាស់ចំណែកខ្ញុំថាលោកជាមនុស្សបោកប្រាស់លោកមើលស្អីបើសិនជាលោកមិនសុខចិត្តយើងជួបគ្នាពិភាក្សាគ្នាក៏បានដែរតែជាការពិតណាស់ការពិភាក្សាគ្នានេះលោកត្រូវពៅឲ្យខ្ញុំ1លានទៅ2លានធ្វើជាសហុយរបស់ខ្ញុំយ៉ាងម៉េចរៀនស្អីក៏ត្រូវចំណាយប្រាក់ដែរចង់ជួបខ្ញុំទូរស័ព្ទមកជួបខ្ញុំលេខទូរស័ព្ទគឺ334567បើសិនជាលោកមិនមកជួបខ្ញុំក៏ហីទៅចុះតែជាការបង់ខាត់របស់លោកក្រោយម៉ោង10កុំទូរស័ព្ទមកសោះព្រោះខ្ញុំដេកបាត់ហើយលប់សតិបែកគ្នាមួយឆ្នាំលោករៀនចេះតម្រូវវិជាលបែងខ្លាយជាបិតាលបែងហើយព្រមទាំងមានរហស្សនាមថាអ្នកក្លាហានក្រនបោមែនណាអរគុណបាទយើងត្រឡប់ទៅហុងកុងវិញលើកនេះខ្ញុំមិនចង់ជួបប្រទះការលំបាកផ្សេងទៀតទេហេតុនេះការធ្វើដំណើរនេះគឺរៀបចំដោយលោកសាងសានហ្មងបាទអូបាទអញ្ចឹងល្អណាស់គ្មានអ្នកណាដឹងថាខ្ញុំជាអ្នកក្លាហានលបែងនោះទេពីថ្ងៃទៀតខ្ញុំរៀបចំកម្មវិធីសភាអ្នកកាសែតដើម្បីឲ្យគេដឹងពីផែនការក្នុងការឧបត្ថម្ភកុមារកំព្រា Michael ផ្ទះនេះលោកពេញចិត្តដែរទេនឹងនេះជាបញ្ហាដែលខ្ញុំចង់សួរលោកតើលោកដឹងទេថាហេតុអីបានជាខ្ញុំទិញផ្ទះនេះទេកាលពីមុនណាម្ចាស់ផ្ទះនេះជាជនជាតិឥណ្ឌាគេតែងតែប្រឡែងឆ្កែរបស់គេមកខាំខ្ញុំកាលនោះខ្ញុំក្រណាស់ខ្ញុំនៅផ្ទះយ៉ាងតូចដែលនៅខាងក្រៅនោះរៀងរាល់ថ្ងៃខ្ញុំតែងតែឈរខាងក្រៅសម្លឹងផ្ទះធំស្អាតនេះរួចហើយខ្ញុំនិយាយជាមួយសង្សារខ្ញុំថាថ្ងៃណាមួយខ្ញុំនឹងដេញពួកគេចេញពីផ្ទះនេះរួចហើយខ្ញុំមកនៅតែម្នាក់ឯងទីបំផុតការយល់សប្តិរបស់ខ្ញុំនេះបានក្លាយទៅជាការពិតមែនឲ្យទៅលោកយកចិត្តទុកដាក់ក្នុងការរកស៊ីគ្មានរឿងអីដែលថាខាតនោះទេណាផ្ទះនេះកាលពីលើកមុនជាកម្មសិទ្ធិរបស់ជនជាតិកូវ៉េតតែក្រោយពីសង្គ្រាមអ៊ីរ៉ាក់និងកូវ៉េតមកគេក៏ត្រូវវិនិច្ឆ័យហិនហើយយើងក៏បានទិញផ្ទះនេះតែម្ដងទៅអូអាឡូបបងអញ្ជើញគេចូលមកណាណែគេជាអ្នកណាឡុងកៅហ៎ឡុងកៅគេជាអ្នកណាទៅខ្ញុំឡុងអូគេគឺឡុងកៅតើលោកដឹងថាគេជាអ្នកណាទេអេ ខ្ញុំដូចជាស្ដាប់មិនយល់តតែសោះហើយនេះអត់យល់អីមែនណែនៅប្រទេសជប៉ុនមានកន្លែងណាសប្បាយទេលោកនាំខ្ញុំទៅសប្បាយម្ដងទៅលោកគ្រូផ្ដាំខ្ញុំថាមិនឲ្យលោកដើរលេងនៅកន្លែងណាដែលមានស្រីខូចទេបើមិនអញ្ចឹងទេវាប្រកាសជាប៉ះពាល់ដល់កិត្តិយសបិតាល្បែងមិនខានទេខ្ញុំគ្រាន់តែសាកចិត្តលោកតាលោកពិតជាសម្លាញ់ល្អរបស់គ្រូខ្ញុំមែនលោកពិតជាថែរក្សាកិត្តិយសគាត់ល្អណាស់ណាខ្ញុំលាលោកទៅវិញហើយណាបើមានកិច្ចការអីនិយាយជាមួយនឹងកូនចៅខ្ញុំចុះបានលាបានលាបាទសាយនរ៉ាអាឡូអាកាយបងមែនទេហ្នឹងមែនហើយមែនហើយណែផ្ទះរបស់យើងយ៉ាងម៉េចទៅហើយវិញបងទូចិត្តខ្ញុំកំពុងនៅទីនេះទេបាទណែហៅសង្សាររបស់យើងមកជួបនឹងយើងភ្លាមណាប្រាប់តែខ្ញុំនៅលើផ្ទះជនជាតិឥណ្ឌានោះឲ្យឆាប់ឡើងបងប៉ារបស់មានប្តីទៀតណាថាម៉េចនាងមានប្តីហើយតែខ្ញុំស្គាល់ស្រីម្នាក់តាមជាងនេះទៀតចាប់ខ្ញុំនាំនាងនោះទៅជួបនឹងរបស់តែម្ដងណាអូបើក្រន់បើឲ្យគេជួបមកចុះអាឡូអាឡូណាលោកចេញទៅវិញណាឲ្យលោកចូលចូលបានទេលោកលោកប្រកាសជាសិស្សច្បងរបស់អ្នកក្លាហានល្បែងហើយខ្ញុំគឺកំពូលបៃតាល្បែងមានការអីលោកប្រហែលជាបានមើលកាសែត VVVVV អូវីដេអូបើបានមនុស្សមានទេពកោសល្យដូចខ្ញុំធ្វើជាកូនសិស្សរបស់លោកលោកប្រកាសជាទទួលយ៉ាងសប្បាយរីករាយហើយមែនទេសូមស្វាគមន៍សូមស្វាគមន៍សូមស្វាគមន៍បាទសូមយកមកណាបាទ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 មិនដឹងជាលោកគ្រូពេលណាត្រឡប់មកវិញទេហើយលោកសម្លឹងស្អីហ្នឹងមិនក៏លោកបើកភ្នែកសម្លឹងមកខ្ញុំអញ្ចឹងធ្វើយ៉ាងនេះដូចជាខ្វះការគួរសមពេកហើយមើលអាវនេះស្អាតទេស្អាតស្អាតមកធ្វើអីណែកុំឲ្យគេដឹងថាឯងកំពុងតែគិតណាខ្ញុំកំពុងតែគិតហ្នឹងឯងគិតស្អីមិនដឹងខ្លួនឲ្យយើងដឹងថាម៉េចទៅអូខ្ញុំយល់ហើយអាពិតមែនថាកន្លែងនេះធំតែរៀបចំបានស្អាតល្អណាស់ទោះបីយ៉ាងម៉េចក៏ដោយមិនមែននរណាក៏អាចយកសន្លឹកអាត់បានដោយងាយងាយនោះដែរអាត់4សន្លឹកហ៎ទស្សនិកជនទាំងឡាយអាត់ទាំង5អស្ចារ្យអស្ចារ្យតែលោកលេងសើចច្រើនហើយយើងលេងហ្វាអ្វីដៃរបស់យើងខុសៗគ្នាមិនបាច់គួរសមពេកទេយើងគួរទៅនាំគ្នាលេងបន្តទៅទៀតបើសិនជាខ្ញុំឈ្នះលោកលោកនាំខ្ញុំទៅជួបលោកគ្រូតែបើសិនជាខ្ញុំចាញ់វិញលោករំខានយើងទៀតឥឡូវចង់លេងរបៀបម៉េចម្នាក់យកមកសន្លឹកខ្ញុំយកអត់ធំឡលោកភ្ញៀវលោករើសមកណាអញ្ជើញធ្វើយ៉ាងណាឲ្យសន្លឹកពីរបស់គេតូចជាងយើងបើកបៀទៅថ្ងៃនេះលោកដូចជាសំណាអាក្រក់ណាស់មែនទេទោះជាលោកសំណាងយ៉ាងណាក៏ដោយក៏លោកមិនអាចឈ្នះយើងបានដែរឲ្យខ្ញុំចាញ់លោកក៏មិនមែនជាការងាយដែរសន្លឹកបៀរបស់លោកនៅឲ្យខ្ញុំឯណាទេលោកប្រសពដូរបៀមែនក្រន់បើលោកអាចដូរបៀតែខ្លួនឯងចាំទុកថាលោកក្រន់បើជាខ្ញុំតែទោះជាយ៉ាងណាក៏មិនអាចឈ្នះខ្ញុំបានដែរអរគុណអរគុណបើសិនជាលោកគ្រូទេវតាលបែងព្រមទទួលខ្ញុំជាកូនសិស្សប្រកាសជាសប្បាយសប្បាយមែនសប្បាយមែនលោកគ្រូមិននៅទេខ្ញុំលាសិនណា ណា មានរឿង គេទាំងពីរនាក់ជាអ្នកលេងសៀកគេចង់ជួបជាមួយលោកគ្រូរបស់យើងឥឡូវគេមិនព្រមទៅវិញទេ បើមិនបានជួបលោកគ្រូទេខ្ញុំមិនទៅវិញទេ ម៉ែណាទោះជាងាប់ក៏យើងមិនទៅវិញណា មិនអីទេឆេវបើចង់ឲ្យគេចេញពីកន្លែងនេះទោះតែប្រើវិធីនេះឯង ពិតជាចម្លែកមែនរៀងហើយនៅ ខ្ញុំគឺ នៅឲ្យស្ងៀមមិនបាច់និយាយទេមកតាមខ្ញុំណានាងឡើងទៅជាន់ទី2នៅក្នុងបន្ទប់មានក្រែមួយរូបនាងចូលទៅក្នុងបន្ទប់ទឹកងូតទឹកមុនទៅខ្ញុំទៅចាក់ស្រាជូននាងណាឲ្យលឿនឡើងទៅ វ៉ៃវ៉ា ស្មានមិនដល់ថានាងមានថ្វីដៃល្អអញ្ចឹងតដល់សោះ អាចទប់ទល់នឹងព្រាននារីដូចជាលោកអញ្ចឹងដែរ មិនពិតនោះទេ មានរឿងអី បងប្រុស ហ៎ថាម៉េចបងប្រុស នាងជាបងស្រីខ្ញុំឈ្មោះឡុងកៅជាស្នងការនៅក្រុមមានសមត្ថកិច្ចជាអ្នកការពារម្ចាស់ស្ត្រីអេលីសាបេតណា អូអ្នកទាំងពីរមុខខ្មៅមាត់ខ្មៅគ្រាន់តែមើលក៏អាចដឹងបានដែរ របស់ទេវតាល្បែងឈ្មោះ Michael ណា ខ្ញុំខ្ញុំឈ្មោះឈ្មោះ Michael បរោះដែរទេ នាងឈ្មោះឡុងកៅហ៎ព្រោះឈ្មោះអង់គ្លេសគេថាមកទៅ កៅឡុង អកៅកៅឡុងណែតាមការពិតទៅមិញនេះគ្រាន់តែជាការយល់ច្រឡំទេខ្ញុំមិនមែនជាមនុស្សថោកទាបដូចជាអ្នកនាងយល់នោះទេខ្ញុំជាមនុស្សប្រភេទថ្លៃថ្នូរសភាពត្រឹមត្រូវមែនណា លបងលបងណាស្រីម្នាក់នេះពេញចិត្តទេខ្ញុំនាំមកឲ្យលបងណាយប់នេះនាងត្រូវស្នាក់នៅក្នុងបន្ទប់លបងត្មងយ៉ាងម៉េចលបង លោកជាមនុស្សប្រភេទណា ណែគួយឯងនាំយើងមកធ្វើស្អីទៀតឯងមិនខ្លាចគេប្រើគ្រាប់ម៉ែកដៃទេហ៎ យើងកុំប្រើកម្លាំងបាយយើងមកនេះគឺចរចាជាមួយគេណា ដឹងមែនយើងត្រូវយើងត្រូវតែចរចាជាមួយគេ ហើយយើងនៅខាងក្រៅធ្វើយ៉ាងណាអុកលុកកុំឲ្យគេដេកលក់ដល់ពេលនោះគេប្រកបជាចេញមកជួបជាមួយនឹងយើងជាមិនខានទេ មែន បញ្ញា ណែ ពីលោកមែនពីលោក ណែនាងដែលលើគេនិយាយពីរឿងកំប្លែងមួយដែរទេអ្នកនាង មិនដែលទេ តែខ្ញុំមិនទាន់និយាយផងហ្នឹង ខ្ញុំមិនចូលចិត្តស្ដាប់ទេ ល្អណែខ្ញុំចាក់ស្រាជូនអ្នកនាងណា ណែសំទោសសំទោសសំទោសស្មានមិនដល់ថាកែវនេះវាចេះរាប់អញ្ចឹងសោះត្មងសំទោសអ្នកនាងណាខ្ញុំចាក់ស្រាជូនអ្នកនាងម្ដងទៀតអ្នកនាងខ្ញុំចាក់ស្រាជូនទៀតណា តាមមើលតុកនេះប្រហែលជាផ្អៀងហើយ ពួកឯងទាំងអស់គ្នាប្រយ័ត្នតែមែនតែនតាមមើលអាពីរអ្នកនោះវាមិនទាន់ទៅណាឆ្ងាយទេព្រោះវាមិនទាន់ຕົកចិត្ត ណែគេនិយាយពីអ្នកណាគេ អើយគេនិយាយពីរឿងយើងទាំងពីរអ្នកហ្នឹងស្ដាប់បានទេ អូគេទាំងពីរអ្នកថ្ងៃនេះភ័យស្ទើរលុះព្រលឹងទៅហើយគេប្រកាសជាមិនហ៊ានមកទៀតទេទុកចិត្តចុះ ណែ ហើយឈប់និយាយពីរឿងហ្នឹងទៅនាំគ្នាញ៉ាំបាយទៅណាខ្ញុំទៅនាំមកផ្លែ មើលខ្ញុំមិនឃើញទេមើលខ្ញុំមិនឃើញទេមើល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 មិនឃើញទេទោះបីយ៉ាងណាក៏ខ្ញុំមើល គេប្រហែលជារត់បាត់ហើយ មិនជាដឹងថាយើងនៅខាងក្រៅប្រហែលជាគេលឺសូរសំឡេងរបស់យើងទេដឹងហើយ បើជាអញ្ចឹងគេជាកូនសិស្សរបស់ទេវតាល្បែងគ្រាប់លុកលាក់ក៏គេស្ដាប់បានដែរណា អញ្ចឹងបានជាគេលឺសូរយើងនិយាយ ណែហួចមិញនេះឯងទល់មុខជាមួយគេប៉ុន្តែគេហាក់ដូចជាមើលមិនឃើញឯងតតែសោះត្មងហើយនេះឯងឯង នេះមកពីខ្ញុំប្រើវិជាដល់ចម្លែករបស់ខ្ញុំនោះអីគឺមិនភ្នែកហ្នឹងហើយណាយើងធ្វើឲ្យសរសៃប្រសាទរបស់គេនោះដើររអាក់រអួលមើលយើងមិនឃើញជាពិសេសទៅទៀតគឺធ្វើឲ្យគេសមាសម័យផ្ដេសផ្ដាស់យល់ហើយនៅ ណែណែឥឡូវឯសាយើងមើលបន្តិចមើល លូចទៅឆ្កែញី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  បិទមាត់ ណែលបងហ៎លោកបងនៅជាមួយលោកគ្រូរាប់សិបឆ្នាំមកហើយជួយបង្ហាត់ខ្ញុំពី3ស្នៀតដើម្បីឲ្យខ្ញុំរកស៊ីមានបានដូចជាគេឯងផងទៅមើល 3ហើយយើងចាញ់ទៀតណា យើងនៅជាមួយលោកគ្រូមួយឆ្នាំទៅហើយហាត់វិជាលបាយពីគ្រូអស់90%ឥឡូវទើបខ្ញុំដឹងថាចង់ខ្លាចជាសន្លឹក3មិនមែនជាការងាយនោះទេសាលបង10ដងបានតែម្ដងសម្រេចលោកគ្រូថាស្មារតីមិននឹងណកមិនអាចសម្រេចបាននោះទេអាយមើលពិតជាអញ្ចឹងមែនទេមែនហើយអាយ៉ាក្រំតែចេះល្បិចផ្សេងផ្សេងវាគ្រប់ទឹកណាស់ទៅហើយឲ្យខ្ញុំខ្ចីខ្លះបានទេឲ្យឯងខ្ចីណាយើងក្រជាងឯងទៅទៀតលោកគ្រូផ្ដាំថាប្រាក់ដែលឈ្នះ95%ត្រូវយកទៅធ្វើបន់ចំណែកតែ5%ត្រូវចូលកប៉ាល់របស់យើងដូច្នេះហើយបានជាខ្ញុំក្រជាងឯងហ្នឹងណាបើអញ្ចឹង10ដុល្លារនៅសល់តែ5កាក់ទេត្រូវហើយអញ្ចឹងហើយបានជាយើងក្រប្រយ័ត្នប្រយ័ត្នអាយ៉ាស្ដាយណាស់ដែលខ្ញុំមកយឺតពេលបន្តិចកុំអីបានឃើញសួស្តីមានរឿងអីខ្ញុំមកសុំទោសអ្នកនាងព្រោះរឿងកាលពីព្រឹកមិញនោះណាថ្ងៃស្អែកអ្នកនាងទំនេរខ្ញុំជិះអ្នកនាងទៅញ៉ាំបាយជាមួយគ្នាសុំទោសថ្ងៃស្អែកខ្ញុំត្រូវសម្ភាសជាមួយអ្នកកាសែតអញ្ចឹងហ៎អូជាការប្រសើរណាស់យប់នេះនាងប្រកាសជាទំនេរមែនទេខ្ញុំមានគូតដឹងហើយលោកមិនបាច់មកនំខាតពេលទេនាងពិតជាស្អាតមែនតែគួរស្ដាយនាងមានគូដណ្ដឹងទៅហើយហើយចាំមើលអញឲ្យឯងភ្លក់រសជាតិនៃការសម័យសម័យម្ដងហ៎លោកពិតជាខឹងនឹងខ្ញុំមែនទេអត់ទេបើមិនខឹងទេអញ្ជើញចូលមកនេះខ្ញុំចូលឲ្យឆាប់ឡើងអូខេខ្ញុំជូននាងខ្ញុំចូលចិត្តផ្កាដែលមានសម្រស់ស្រស់ដូចផ្កាទាំងនេះបើនាងពេញចិត្តជាការប្រសើរណាស់ហេតុនេះហើយបានជាយើងស្រឡាញ់រាត្រីនេះណាអេនាងទៅងូតទឹកសិនទៅខ្ញុំទៅងូតទឹកសិនបន្តិចទៀតខ្ញុំនឹងចេញមកខ្ញុំចាំនេះបងនៅចាំខ្ញុំលើក្រែណាបានហើយចុះលោកមកធ្វើអីទីនេះលោកមានដឹងថាលោកចូលច្រឡំបន្ទប់ដែរទេហ្នឹងលោកមានដឹងថាលោកច្រឡំក្រែរបស់គេដែរទេបើសិនជាលោកចូលចិត្តក្រែនេះហ៎ខ្ញុំប្រកួតទាំងក្រែទាំងបន្ទប់ឲ្យលោកត្មងក៏បានដែរក្នុងលោកនេះនឹងមានការផ្លាស់ប្ដូរជាបន្ខានលោកកុំស្មានថាលោកជាឃាតករអាចចូលក្នុងបន្ទប់របស់គេតាមអំពើចិត្តរបស់លោកនោះលោកដូចជាហួសហេតុពេកហើយអេមិញនេះខ្ញុំចូលក្នុងបន្ទប់របស់ឡុងកៅតាមិនបានជាអញ្ចឹងទៅវិញណាលោកមើលខ្ញុំអលោកមើលខ្ញុំអត់ឃើញមើលខ្ញុំអត់ឃើញលោកមើលខ្ញុំអត់ឃើញលោកធ្វើអីខ្ញុំអត់បានធ្វើអីខ្ញុំអត់បានលោកមើលខ្ញុំអត់ឃើញមើលខ្ញុំអត់ឃើញមើលខ្ញុំអត់ឃើញណាពួកឯងឆាប់ជិះវិធីកន្លែងនេះភ្លាមណាបើមិនអញ្ចឹងទេយើងតែប្តឹងប៉ូលីសឲ្យចាប់ពួកឯងឥឡូវណាច្បងខ្ញុំចង់ជួបជាមួយលោកគ្រូមិនក៏ធ្វើបាបខ្ញុំយ៉ាងណាទៅវិញនិយាយអស់ចិត្តហើយនៅយើងត្រូវតែនិយាយសើច្បងសម្រាប់ខ្ញុំមកទោះបីជាខ្ញុំស្លាប់ចាក់បំពង់កខ្ញុំចាក់បេះដូងខ្ញុំក៏ខ្ញុំមិនខ្លាចដែរចាក់មកឲ្យឈប់វាយយើងទៅបើសើច្បងមិនយល់ព្រមទេខ្ញុំនឹងលើកជង្គង់នៅទីនេះអស់មួយជីវិតរហូតដល់លោកគ្រូស្លាប់បាត់មកភ្លាមណាកុំរវល់គេអីតើយើងលបងលបងសូមលបងជួយពួកខ្ញុំផងលបងជួយពួកខ្ញុំផងតែលបងនៅភ្លាមលបងជួយពួកខ្ញុំផងតែលបងជួយខ្ញុំផងគេទៅបាត់ហើយខ្ញុំដឹងហើយណាយើងត្រូវលុតជង្គង់នៅទីកន្លែងនេះទោះលុតជង្គង់យើងគ្រាន់តែនិយាយលេងតាតែទោះបីយ៉ាងណាយើងត្រូវតែមានចិត្តអំណត់អត់ធន់ចិត្តតស៊ូនឹងធ្វើឲ្យចិត្តមនុស្សទន់ភ្លន់លបងចិន បងអភ័យទោសយើងប្រឹងអស់សមត្ថភាពហើយនៅតែជួយលបងមិនបានទៀតសូមអភ័យទោសបាទនៅពេលដែលពួកលោកមិនទាន់ចូលមកយើងក៏ដឹងថារឿងនេះគឺអាកងចិនវាធ្វើឲ្យយើងមានទោសសម្លាប់មនុស្សត្រូវជាប់ពន្ធនាគារ5ឆ្នាំទៅហើយយើងដាច់ខាតមិនឲ្យវារួចខ្លួននោះទេណាទេវតាល្បែងកងចិនប្រៀបដូចជាដើមអញ្ចឹងឥឡូវគេលាក់ខ្លួននៅទ្វីបអាហ្វ្រិកខាងត្បូងទោះបីជាយើងចង់ទៅរកគេក៏មិនមែនជាការងាយស្រួលដែរតែតាមយើងដឹងកូនតើរបស់គេម៉ៃខូលបានបង្ហាញខ្លួនក្នុងពិភពគុណទៀតហើយរហស្សនាមរបស់គេគឺអ្នកក្លាហានល្បែងហេតុនេះហើយយើងត្រូវតែចាត់ការវាជាមុនសិនឯងចង់យើងមិនត្រឹមតែធ្វើឲ្យទេវតាល្បែងវិនាសទេយើងព្រមទាំងប្រើឈ្មោះរបស់គេដើម្បីបោកប្រាស់អ្នកមានទាំងអស់នៅអាស៊ីអាគ្នេយ៍ទៀតផងយើងធ្វើយ៉ាងមិនរស់ទេណាធ្វើយ៉ាងនេះមិនខុសពីឆ្កែលងទឹកទេទ្រាំតិចសិនទៅគេប្រហែលជាលោចិត្តយើងហើយនៅស្ងៀមសិនទៅណាឥឡូវឯងនៅទីកន្លែងនេះសិនហើយយើងទៅរកផឹកកាហ្វេសិនរួចត្រឡប់មកវិញយើងទិញនំប៉ាវមួយឲ្យឯងខ្ញុំឈប់ចាំលពូហើយកុំប្រយ័ត្នកញ្ចប់ជាសាឯងចាប់រត់ទៅខ្ញុំកាប់ពីឯងមិនទាន់ទាំងចូលឆ្នាំផងមិនក៏បញ្ញាប់ដុតផាវមែនណោះមិនស្រួលទេស្នូក្របតែភ្លើងទេមិនពិតទេតែផាវនេះអីក៏ខ្លាំងសម្ើមម៉េះណែគិតយ៉ាងម៉េចតែឥឡូវនេះកុំតែខ្លាចអីគេដុតផាវតាមមិនក៏លពូខ្លាចខ្លាំងម្ល៉េះលពូមិនដែលស្គាល់ផាវទេអីស្គាល់បើស្គាល់នៅស្ងៀមអូយអូយខ្ញុំត្រូវហើយត្រូវហើយខ្ញុំត្រូវហើយឈឺទេអាយហូយឈឺឈឺឈឺបានចឹងគេសាចិត្តលពូឯងនៅស្ងៀមទៅមិនក៏គេមិនសាឯងផងទៅលពូនិយាយត្រូវឆាប់រត់ភ្លាមទៅតិចមានកំភ្លើងមាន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 ឆាប់រត់រត់មកនេះ哎呀！哎呀！超龙！哎呀！走！ ជប់សិនចាថ្នាំសន្លប់ឲ្យវាសិនទៅជីវិតរបស់គេមានប្រយោជន៍ខ្លាំងណាស់ណាបាទលើមកតាមខ្ញុំខ្ញុំនាំពួកឯងសិនដល់អូយអូយដៃលពូយ៉ាងម៉េចទៅហើយទៅលពូអូយឈឺណាស់លបងហើយមិនក៏គេតាមសម្រាប់លបងឯងទៅវិញពិតមែនហើយត្រូវលបងឯងមែនទេហើយខ្ញុំអត់ដឹងទេកុំនិយាយច្រើនចូលទៅខាងក្នុងចាំនិយាយគ្នាទៀតមកលឿនណាស់ធ្វើអីហ៎អារម្មណ៍របស់បងស្មុគស្មាញខ្លាំងណាស់ណាមិនបានជាឯងដឹងបរៀមដៃខ្ញុំស្ទាបលើក្បាលបងដឹងថាបងនឹកអីស្ទាបមាត់បងដឹងថាបងញ៉ាំអីស្ទាបដៃរបស់បងដឹងថាបងស្ទាបអីហើយស្ទាបណាគ្រាន់តែប៉ុណ្ណឹងក៏ឈឺដែរដូចជាគ្មានអត់ធ្មត់សោះណែណែកុំកុំអាកែអាកែអាកែដែរលោកមកធ្វើស្អីទៀតហ្នឹងខ្ញុំធ្លាក់ខ្លួនមកនៅជើងភ្នំនេះទៅហើយនេះជាផ្ទះរបស់ខ្ញុំណាលោកមកធ្វើអីថាម៉េចផ្ទះរបស់លោកនេះជាផ្ទះរបស់ខ្ញុំនេះលោកច្រឡំហើយរបងរបងហើយអេណែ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 កុំកុំបងណែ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 បងនេះគេតាមសម្រាប់យើងយើងទៅទូរស័ព្ទហ្នឹងណែនេះជាទូរស័ព្ទកម្មសិទ្ធិរបស់ខ្ញុំណាគ្រាន់តែទូរស័ព្ទបានទេរបស់ឡើងទៅលើផ្ទះខ្ញុំខាងលើនោះទៅរបស់ទូរស័ព្ទមានដែរតោះតោះតោះណែកុំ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 ឈប់ស្ទាបយើងឈប់មកដល់លពូខ្លាចខ្ញុំចឹងសោះអាឡូមានដំណឹងរបស់ឡងអ៊ូទេអរគុណបានហើយណាអរគុណណារកឃើញគេទោះជារកយ៉ាងណាក៏មិនឃើញលបងឡងអ៊ូដែរសូម្បីតែលបងសាងសានក៏ត្រូវគេសម្លាប់មានតែគាត់ទេទើបអាចដឹងថាខ្ញុំជាសិស្សរបស់ទីវតាលបែងណែហើយមិនបានជាគេតាមសម្រាប់លបងនិងលបងឡងអ៊ូធ្វើអីលោកសួរខ្ញុំខ្ញុំសួរអ្នកណាវិញទៅខ្ញុំមានវិធីអាចរកគេឃើញតែមិនដឹងជឿខ្ញុំឬក៏មិនជឿទេនេះឯងប្រកាសជាប្រាចក្ខុមេឃីអខុសហើយគឺមេឃីចក្ខុអយើងមើលឃើញបាមួយហើយព្រមទាំងមានឡានមួយទៀតផងអូឃើញបងឡុងអូនៅក្នុងឡាននោះមានមនុស្សពីរនាក់យកបាយច្រកគាត់ហើយគាត់ចូលទៅក្នុងបាយពិតមែនតែគាត់ចូលបាយតែគាត់នៅតែសង្ហាដូចមុនអញ្ចឹងមិនខុសគ្នាប្រហែលទេណាអេអូយណាបាយខ្ញុំហើយបាននោះឈ្មោះស្អីអបាននោះគឺគឺម៉ុងឡគឺកន្លែងហ្នឹងហើយបាទហ្នឹងហើយបានហ្នឹងហើយចូលទៅណាជប់សិនលបងមានកាយហ៎អាលបងចូលទៅមិនបានទេមុខមាន់អញ្ចឹងនោះហេមាញ់លៀបម្សៅស្អីទេទោះបីយ៉ាងណាក៏គេចំណាំលបងឯងបានដែរណាមិនចូលទៅទេម៉ែណាម៉ែទុកឲ្យពីរអ្នកខ្ញុំចូលទៅបើសិនជាមានរឿងអីខ្ញុំស្រែកប្រាប់លបងឯងអូខេលបងនៅកន្លែងហ្នឹងស្រាប់លោកត្រូវការទីនេះមានអីខ្លះស្អីក៏មានដែរបាទស្រាចិនស្រាថ្នាំស្រាពៅស្រាឆ្អឹងខ្លាទឹកដោះវីតាមីនហើយព្រមទាំងថែមពងដៅឲ្យខ្ញុំមួយទៀតបន្ទាប់មកថែមទឹកឃ្មុំពីសាព្រាមានបាទបាទបាទឲ្យគេម្នាក់មួយកែវទៅខ្ញុំជាអ្នកចេញលុយតែខ្ញុំត្រូវការទឹកក្រូចទេណាអូខេ មិនអីទេអ៊ីម៉ុងអ៊ីម៉ុងនាងទៅឯណានាងមានដឹងថាខ្ញុំតាមរកនាងដែរទេហ៎ខ្ញុំមិនមែនអ៊ីម៉ុងទេលោកច្រឡំមនុស្សនាងកុំនិយាយលេងបាននាងមិនមែនជាអ៊ីម៉ុងនាងជាអ្នកណាទៅខ្ញុំឈ្មោះម៉ុងឡបាននេះខ្ញុំជាម្ចាស់ណានាងពិតជាមិនមែនអ៊ីម៉ុងមែនណែណែណែនាងពិតជាមិនមែនអ៊ីម៉ុងមែនទេ ខ្ញុំស្មានតែក្មេងៗគ្មានការពិសោធន៍ច្រើនប្រើចរិតនេះដើម្បីបញ្ឆោតស្រីស្រីតែចំណែកលោកជាមនុស្សចាស់ទុំទៅហើយមិនគួរប្រើល្បិចនេះមកបញ្ឆោតស្រីអញ្ចឹងទេទេទេខ្ញុំមិនមែនណែលោកពូចាស់ទុំហើយខ្ញុំចាស់ទុំសូមទោសនាងសូមអនុញ្ញាតឲ្យខ្ញុំមើលឃ្លៀកបន្តិចមកបានទេបាទខ្ញុំតែងតែយល់ថាបរិសុទ្ធពិតប្រាកដតែងតែមានពុកមាត់និងក្បាលពោះអាយុប្រហែលជា40ឆ្នាំទើបស័ក្តិសមជាបរិសុទ្ធចាស់ទុំណាចំណែកក្មេងៗនៃលោកខាងនេះមិនគួរស្លៀកពាក់បែបនេះសោះមិនស័ក្តិសមជាបរិសុទ្ធពិតប្រាកដទេចាមិនសមទៅទេចាមែនហើយមែនហើយអេលោកត្រូវការពិសាអីខ្ញុំអញ្ជើញលោកខ្ញុំណាខ្ញុំត្រូវការលោកទៅយកកកាងកលាពីរកែមកឲ្យយើងមកសូមអញ្ជើញណាទៅឲ្យលឿនឡើងទៅណាលោកត្រូវការអីនោះកកាកលាពីរកែវមកឲ្យឆាប់ឡើងបាទបាទអាមហាចៅព្រាននារីនេះវិញអញណែណែណែនាងម៉ងឡមិនធ្វើខ្លួនពូជូនគេទៅផ្ទះសិនណាឯនៅទីកន្លែងនេះសិនឲ្យត្រាំបានទេពូជូនគេទៅណែអូយឯងចង់ធ្វើអីលោកពូចង់ដណ្ដើមមនុស្សរបស់ខ្ញុំហ៎នាងមិនមែនឈ្មោះអ៊ីម៉ងនេះនាងឈ្មោះម៉ងឡតែទោះបីយ៉ាងម៉េចក៏មានអក្សរម៉ងនៅក្នុងនោះដែរហាម៉េចឲ្យតែមានអក្សរម៉ងគឺជាកម្មសិទ្ធិរបស់ឯងលោកពូអាយុ40ឆ្នាំទៅហើយក្មួយឯងចង់ឲ្យពូនៅចឹងអស់មួយជីវិតរបស់ពូទៅឬមួយក៏យ៉ាងម៉េចឯងឆាប់ថយចេញពីណាអ្នកនាងសូមជើញជើញអ្នកនាងជើញបានជើញបាយបាយ啦啦啦啦啦啦，逝去感情如何留得住？半點痴情遺留殊不易，更多凄凄慘慘的遭遇，我不知道。冚家鏟。ហើយហៅអញមែនហើយអរុនសួស្ដីណែឯងធ្វើហ្នឹងយប់មិញអត់ដេកព្រឹកឡើងស្រីឡូឡាតើមានរៃការឡើងហ៎ខ្ញុំចង់និយាយទេឥឡូវនេះខ្ញុំគ្មានវិធីគ្មានមធ្យោបាយហើយក៏គ្មានល្បិចអីទាំងអស់ឯងកុហកយើងហើយឥឡូវនេះខ្ញុំគ្មានវិធីគ្មានមធ្យោបាយហើយក៏គ្មានល្បិចអីទាំងអស់ឯងកុហកយើងហើយឯងថាតែរកលបងឡងអូតាមការពិតឯងទៅដណ្ដើមស្រីគ្នាសោះថ្ងៃក្រោយមិនបាច់មកជួបយើងទេណាលបងណាស្ដាប់ខ្ញុំនិយាយសិនចាំស្ដាប់ខ្ញុំនិយាយសិនណារឿងនេះជារឿងស្នេហាដំបូងរបស់ខ្ញុំវាមានសារៈសំខាន់ចំពោះខ្ញុំណាក្នុងមួយឆាកជីវិតខ្ញុំសូម្បីតែថ្ពាល់ស្រីៗក៏ខ្ញុំមិនដែលបាននិយាយច្រើនទេឯងនេះបើមិននិយាយកន្លះម៉ោងឯងប្រកាសជាស្លាប់ហើយមិនងាយស្លាប់ងាយងាយទេជីវិតខ្ញុំមិនផុយទេក្នុងរយៈពេលកន្លះម៉ោងឯងអត់និយាយយើងយល់ព្រមជាមួយឯងទាំងអស់ល្អបើអញ្ចឹងយើងភ្នាល់គ្នាទៀតក្នុងរយៈពេលកន្លះម៉ោងយើងមិននិយាយអីលបងនាំខ្ញុំទៅជួបនឹងលោកគ្រូមែនទេបានអូអេអាយ៉ាកម្មចដាពីកម្មនេះពុកអស់លីងអញ្ចឹងបានជាគេមិនព្រមជន់ពីលើ យ៉ាងម៉េចត្រូវការយើងជួយដែរទេឆាននិយាយទេមកមិនត្រូវការយើងជួយទេហ៎ល្អបើអញ្ចឹងស្រេចតែឯងទៅចុះ ថយចេញមានសង្សារហើយអាសេងអាសេងតែណាបានចេះអាសេងអាសេងមិនក៏បលឹមឡើងឆ្លោះជាមួយឆ្កែអញ្ចឹងអាហ៎អាសេងអាសេង Michael អាសេងទៅណាហើយមើលគេផងណាណែរួចឯងយ៉ាងម៉េចទៅហើយហ៎ណែរួចឯងយ៉ាងម៉េចទៅហើយឯងជឿយើងទោះជាយើងបដាសង្សាររបស់ឯងក៏មិនត្រូវជឿយើងដែរលោកពូយំមិនទៅណាខ្លះប្រាប់ខ្ញុំភ្លាមមកនៅក្នុងផ្ទះរបស់ម៉ងឡនៅក្នុងផ្ទះរបស់នាងធ្វើអីខ្លះទៅហើយស៊ីនំពងមាន់ស៊ីតែនំពងមាន់មួយមុខដឹងទេអីនៅមានទៀតមានធ្វើអីខ្លះទៀតហើយផឹកទឹកដោះគោតែប៉ុណ្្នឹងទេតែប៉ុណ្្នឹងឯងឡប់សតិគេឈ្មោះម៉ងឡមានតាក់តងអីនឹងអ៊ីម៉ងតែមានអសម៉ងក្នុងហ្នឹងដែរឯងនិយាយថាម៉េចឯងភ្លេចហើយយើងជាពូរបស់ឯងយើងដើរជាមួយឯងចង់ឲ្យឯងប្រហាត់វិជាចម្លៃរបស់ឯងមកឲ្យយើងចង់ឲ្យខ្ញុំមហាត់វិជាគុណដល់មិនងាយទេវិជាចម្លែកនេះត្រូវតម3យ៉ាងទី1មិនអាចបោកលុយគេទៅសបាយផ្ទាល់ខ្លួនទី2មិនអាចរលោភស្រីស្រីបានទេណារួចចប់ផោប្រុសប្រុសបានអញ្ចឹងមិនអីមិនអីទី3មុនពេលនឹងហាត់បញ្ចប់វិជានេះដែលខាត់កុំជេរគេឲ្យសោះបើមិនអញ្ចឹងទេនឹងខាត់អាសាបងវិជានេះខ្ញុំចម្លងទៅឲ្យលពូហើយបើសិនជាលពូធ្វើអ្វីខុសឆ្គងវិជានេះនឹងរលាយជាមិនខានទេឯងទុកចិត្តចោលនៅពេលដែលយើងសម្រេចកិច្ចការរបស់យើងយើងប្រគល់ទៅឲ្យឯងវិញណាជប់ទៅមានកាយលពូទើបតែហាត់រៀនចប់ថ្មីថ្មីតតែមានការសាកល្បងជាមុនសិនពិតមែនតែវិជាចម្លែកពិសេសមិនមែននរណាក៏អាចរៀនបានទេតែលពូក៏ភ្លេចឲ្យសោះណាបើលពូរៀនចប់ហើយក៏មានអំនួតខ្លាំងពេកពូអត់អូទេតែសម្លេងលពូក៏អីកាងអត់អីទេទុកចិត្តចោះសាកល្បងភ្លាមទៅអញ្ចឹងប្រយ័ត្នណាណែអូយមិនក៏អញ្ចឹងណារបស់នេះខ្ទេចអស់លេងទៅហើយបាទរបស់យើងក៏ខ្ទេចដែរអហាត់ដំបងវាអញ្ចឹងហើយយូរទៅគង់តែទម្លាប់បានទេថាម៉េចនេះជាការសាកល្បងលើកទី1ខ្ញុំសាកល្បងនេះគឺគ្រាន់តែចង់ដឹងថាឥដ្ឋនេះវារឹងឬមួយកតុនតាមការពិតការសាកល្បងនេះវាគ្មានអីតាក់ទងនឹងក្បាលលោកពូទេលោកពូអាចសញ្ញាយត្រីបានហើយសំណាងឲ្យគ្មានតាក់ទងដល់ក្បាលយើងកុំអីធ្ងន់ធ្ងរហើយមែនណាខ្ញុំអត់វាយក្បាលលោកពូឯណាហើយអើបងប៉ាយគឺបងទេអញ្ចឹងចោលអល់ជិះណែមិនក៏មានមនុស្សច្រើនសម្បើមហ៎អូពួកគេជាភ្ញៀវនៅក្នុងបាររបស់ខ្ញុំហ្នឹងគេមកព្រោះតែតាមស្រឡាញ់ខ្ញុំហ្នឹងគួរឲ្យធុញទ្រាន់ណាម្នាក់ម្នាក់អាងតែមានលុយដេញយ៉ាងណាក៏មិនព្រមចេញពីទីនេះដែរទុកឲ្យបងចាត់ការមិនបានទេដេញគេចេញពីទីនេះខាតការរកស៊ីរបស់ខ្ញុំណាមែនបងប្រាប់ខ្ញុំមើលបងជាវិជាចម្លែកមែនទេមែនហើយបានអញ្ចឹងបងលេងល្បែងជាមួយគេទៅធ្វើយ៉ាងណាឲ្យគេចាញ់យើងអស់ពេលនោះគេច្បាស់ជាចេញពីទីនេះជាមិនខានតែប្រាក់ដែលឈ្នះមិនអាចចាយបានតែមិនអីទេអូខេអាសេងអាសេងមកនេះភ្លាមមានកាយហ្នឹងណាឯងមើលដែរអ្នកបន្តវេនបៃតាល្បែងបានរៀបចំពិធីសង្គ្រោះកុមារកំព្រានិងជនពិការគេប្រកាសជាខ្លែងឈ្មោះរបស់បងហើយគេធ្វើនេះដើម្បីអីណោះគេធ្វើនេះហ៎គឺព្រោះតែចង់យកឈ្មោះរបស់គ្រូខ្ញុំទៅបោកលុយរបស់គេពួកគេប្រកាសជាប្រើល្បិចបោកបញ្ឆោតលុយរបស់គេមែនណាមិនអីទេនៅពេលដែលចាប់ផ្ដើមកម្មវិធីយើងទៅកន្លែងនោះបញ្ជាក់ការពិតណាមនុស្សដូចយើងអញ្ចឹងឡើងទៅលើកប៉ាល់គ្មានអ្នកណាជឿទេខ្ញុំជាអ្នកខ្លះហាល្បែងឯងជាកម្ពុជាទេវតាល្បែងម្យ៉ាងទៀតបើសិនតែចង់សាក់ធ្វើដៃត្រូវតែមានប្រាក់យើងទៅរកប្រាក់ណាបានទៅមិត្តភ័ក្តិរបស់ខ្ញុំជាអ្នកបើកបនល្បែងយើងទៅខ្ចីគេសិនណែឯងនៅកន្លែងហ្នឹងសិនណាពេលដែលលឺយើងស្រែកទៅប្តឹងប៉ូលីសភ្លាមប្តឹងបានទេបាទខ្ញុំដឹងហើយលបងអញ្ជើញចាំបាទ Michael លបងកាយលបងកាយអាកូនកបិតបាត់ហើយយូរហើយលែងទៅណាខ្ញុំមកពីណាខ្ញុំទៅរកស៊ីនៅដីគងលបងអាជិះអាយុអើយមកត្រប់ទៅមាត់ណាអាយ៉ាលបងកាយ គេជាប្អូនចដូនមួយរបស់ខ្ញុំគេមានប្រាក់ច្រើនណាស់លបងធ្វើយ៉ាងណាឲ្យឈ្នះគេដើម្បីចែកគ្នាពាក់កណ្ដាលម្នាក់ ដល់ពេលលើកមុនបងចដូនមួយឥឡូវប្អូនចដូនមួយលើកមុនឯងស្ទើរតែចាញ់បោកបងប្អូនឯងទៅហើយ លបងឯងមើលទៅរៀងរបស់គេល្ងងជាងបងចដូនមួយខ្ញុំទៅទៀតណាលបង ហេហេអើសម្លាញ់អើយចុះឯងនេះឈ្មោះអីខ្ញុំទៅមកដល់យើងសួរថាឯងឈ្មោះអីបងខ្ញុំឈ្មោះ Michael យើងសួរថាឯងឈ្មោះអី Michael Jackson បាទបងជាដូនមួយឯងពិតជាល្ងងមែនវ៉ៃ មែនហើយមែនហើយមែនហើយ ឥឡូវនេះចង់លេងអីប្រាប់យើងព្រាមមកណាចាំខ្ញុំមើលសិនបាទមិនក៏លេងលបែងក្រាលភួយពីលើអញ្ចឹងខ្លាចតុករងាយ៉ាងម៉េចហ្នឹងបើអញមិនប្រាប់វាយ៉ាងម៉េចឥឡូវចង់លេងស្អីខ្ញុំចង់លេងផែ អាម្នាក់នេះចំជាសាហាវមែនណែឯងស្មានតែគេទាំងអស់គ្នានឹងមានម្ដាយតែមួយហ៎ ប្រហែលអញ្ចឹងមែនអើក្នុងម្នាក់ម្នាក់កំណត់50ម៉ឺនជាមុនអញចែកបៀវហី បាន អឺអឺអឺ ហាខ្ញុំមកផែឈ្នះហើយឈ្នះហើយថងហ្វាសុនឈ្នះទៀតកូរ៉េឈ្នះទៀតឈ្នះច្រើនឈ្នះច្រើន ហើយលាទៅលាទៅជុំលេជុំលេ ជើងជើងជើងឈ្នះ អស្ចារ្យបងពិតជាគ្រាន់បានមែនចែកឲ្យខ្ញុំខ្លះបានទេហ៎ កាត់ជាបាន បងកៅបងយ៉ាងម៉េចហើយ ណែអាយ៉ាងម៉េចហើយ ឯងចាញ់ហើយខ្ញុំបានស្បត់ហើយថាហាមមិនឲ្យអ្នកណានិយាយថាខ្ញុំចាញ់ទេដែរឯងធ្វើអីណាទោះបីជាឯងធ្វើយ៉ាងណាក៏ឯងមិនអាចឈ្នះយើងបានដែរខ្ញុំតាម ជប់ជប់ជប់ឲ្យខ្ញុំមើលសិនខ្ញុំមើលសិន មើលណែឲ្យសញ្ញាភ្លាម ខ្ញុំដឹងខ្ញុំដឹង អីយ៉ាលមកសៃហាឲ្យណាទៅប្តឹងប៉ូលីសសិន ហ៎ មានរឿងអី ណែ គ្មានអីទេ បាទ វិជាចម្លៃរបស់ខ្ញុំប្រហែលជាមិនស្រួលទេចំណែកបងជាសិស្សរបស់ទេវតាលបែងដោះស្រាយខ្លួនឯងទេ ណែសន្លឹក3ជាបញ្ហាពិបាកបំផុតចំពោះខ្ញុំតែខ្ញុំមានមួយស្នៀតបកាយជាងគេទុកចិត្តចុះណែអ្នកទាំងអស់គ្នាមើលឲ្យច្បាស់ទៅណា លោកមើលហើយ ល្អខ្ញុំតាម តាមខ្មោចយកអីឯងតូចជាងយើងផងហ្នឹង ឯងថាម៉េចមិនតាមក៏បានដែរល្អបើថាអ្នកទាំងអស់គ្នាចុះចាញ់ខ្ញុំយកទៅពាក់កណ្ដាលក៏បានដែរ អស់ពាក់កណ្ដាលពាក់កណ្ដាលល្អល្អល្អពាក់កណ្ដាលពាក់កណ្ដាលអឺថាម៉េចថាម៉េចពាក់កណ្ដាលថាម៉េចនៅដីគោគ្មាននរណាលេងចាញ់យកពាក់កណ្ដាលនោះទេណា មែនមែន ឯងច្រឡំហើយដីគោវាផ្សេងហុងកុងវាផ្សេងនៅហុងកុងទោះបីជាចាញ់ក៏ត្រូវបានពាក់កណ្ដាលដែរមែនទេមែនទេមែនទេ មែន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 យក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  ចាញ់ចាញ់ចាញ់ទៀតចាញ់ទៀត អត់ប្រហែលគឺខ្ញុំមិនអីទេចែកវាទៀតណែសុំទោសខ្ញុំទៅបត់ជាងមួយផ្លែ ចាំខ្ញុំនាំឯងទៅជប់បានជប់បានជប់បានថាម៉េចថាម៉េចចង់រត់ទៅយ៉ាងម៉េចលេងបន្តទៀតទៅចៃវាចៃវា ណែ ក្តារនេះជាក្តារចុងក្រោយណា ណែថ្ងៃនេះជាថ្ងៃសំណាងល្អរបស់ឯង ឥឡូវគិតយ៉ាងម៉េច ស្រាច់តែឯងគិតទេ ខ្ញុំដឹងហើយខ្ញុំមិនឲ្យខាតពេលវេលាទេខ្ញុំចាក់ទាំងអស់ ខ្ញុំតាមណាខ្ញុំតាមដែរ ហើយខ្ញុំតាមហ៎ អស្ចារ្យ អស្ចារ្យមែនអស្ចារ្យមែន ឡចៃប៊ីតទៅទៀតអូជួយធ្វើអីហ្នឹងមិនក៏មិនបង្ហាញបៀទៅតើស្ងៀមមិញហ្នឹងទៅចាំខ្ញុំមើលឲ្យច្បាស់សិនបាទខ្ញុំមិនដែលលេងបៀថាឈ្នះបានតែពាក់កណ្ដាលនោះទេមែនណាមែនណាមែនណានៅទីនេះគេលេងចាញ់ឈ្នះតែពាក់កណ្ដាលទេខ្ញុំសុកចិត្តចាញ់ពាក់កណ្ដាលខ្ញុំសុកចិត្តខ្ញុំចាញ់ទៀតហើយតែយើងមិនសុកចិត្តចុះចាញ់ទេយើងមិនតបបានឃើញស្លឹកបៀផងហ្នឹង4 10 20ម៉ឺនគ្មានបញ្ហាទេតែលេងបៀត្រូវតែបើកបៀមិនត្រូវលាក់លាក់លៀមលៀមអញ្ចឹងទេបើកបៀភ្លាមទៅលពូយ៉ាងម៉េចលពូបើគ្មានលទ្ធភាពទេមិនគួរឲ្យគេទាំងអស់គ្នាហិនហើយលើសារលពូទេតែយើងសុកចិត្តអស់លពូលពូឈ្មោះហើយមែនហើយឈ្មោះរបស់យើងលើកើអាបូនឆាប់បើកស្លឹកបៀភ្លាមបើកបើកបលីមកឆាប់រត់នេះឆ្លាឆ្លាឆ្លានៅស្គៀមនៅស្គៀមនៅស្គៀមមានកអីលោកអធិការយើងសង្ស័យតែពួកឯងនឹងលេងល្បែងលេងល្បែងនេះអាចចាត់ទុកថាលេងល្បែងដែរគ្នា4 10 20នាក់លេងតែប៉ុណ្ណឹងទេណ៎អាយជួយខ្ញុំខុននៅលោកអធិការឲ្យអត់បានលេងគេទេលោកអធិការអត់មានឃើញបៀទេបាទមានប្រាក់ដែរទេគ្មានទេគេគ្រាន់តែលេងធម្មតាទេពួកយើងត្រឡប់ទៅវិញទៅយើងតើទៅវិញទៅវិញអាចាចាណ៎អើល្អណាស់យើងក៏ទឹក3សន្លឹកចំណែកបៀរបស់ឯងមានតែអាចមកផែទេឥឡូវឯងត្រូវតែចាញ់យើងអាខោសិនអអូមើលឲ្យច្បាស់នេះជាស្អីអានេះគេហៅថាអាតអាត3សន្លឹកឃើញហើយនៅណែអញធ្វើវិជាចម្លែកពិសេសរបស់ខ្ញុំហាក់ដូចជាអន់ខ្សោយណាស់មិនបានជាអញ្ចឹងទៅវិញមកពីលោកពូបណ្ដាលធ្វើឲ្យសាបរលាបសិលរបស់ខ្ញុំគិតយ៉ាងម៉េចថ្ងៃស្អែកបើត្រូវសម្ភារជាមួយអ្នកកសែតហើយប្រកួតជាមួយគេយើងដោះស្រាយយ៉ាងម៉េចទៅមិនអីទេខ្ញុំទៅបានទៅយើងហេតុអីបានជាបងវិលមុខអញ្ចឹងណែនេះព្រោះតែវិជាសិលចម្លែករបស់ខ្ញុំនោះណាបាទនេះក៏ព្រោះតែគេរំលាយវិជាចម្លែករបស់គេហើយណាពួកឯងចង់យ៉ាងម៉េចយើងបានអញ្ជើញអ្នកដែលចេះវិជាចម្លែកពិសេសមកពីប្រទេសចិនដើម្បីទប់ទល់ជាមួយនឹងកំពូលទេវតាល្បីគេប្រាប់ខ្ញុំថាឲ្យតែពួកឯងចែកប្រាក់ដែលឈ្នះដោយវិជាចម្លែកពិសេសនោះវិជាចម្លែកពិសេសក៏ត្រូវរលាយភ្លាមយើងធ្វើនេះគឺចង់ធ្វើបាបពូនឹងក្មួយឯងណាអាចោលមកឆៃអ៊ីងលោកមិនត្រូវសម្លាប់មនុស្សនៅទីនេះទេយើងស្រឡាញ់នាងខ្លាំងណាស់យើងមិនធ្វើបាបនាងឡើយឡារខិននាំគេទៅអ្វីដែលលោកឲ្យយើងធ្វើយើងបានសម្រេចរួចហើយបកគលបានប្រាក់មកឲ្យយើងវិញមកមិនងាយទេទាំងដើមទាំងការមានចំនួនជាង2លាននាងកុំស្មានថាមានមុខមាត់ដូចជាអ៊ីម៉ុងមានតម្លៃជាង2លានដុល្លារនោះណាបានសេចក្តីថាលោកមិនប្រកាន់ពាក្យសច្ចៈមែនទេបានតែយើងចង់បានការប្រាក់ខ្លះខ្លះដែរតែរៀបចំទឹកឲ្យយើងមួយភ្លាមទៅអញ្ជើញចេញពីទីនេះភ្លាមទៅចេញទៅនាងមិនបាច់ធ្វើពើទេស្រីដែលយើងត្រូវការគ្មានស្រីណាដែលអាចគេចផុតពីដៃយើងបាននោះស្រីថោកទាបស្រីដែលមិនគោរពយើងយើងមិនចង់បានទេនាងចាំមើលចុះនាងមិនព្រមកំដរយើងអ្វីដែលនាងធ្វើសម្រាប់យើងក៏គ្មានប្រយោជន៍ដែរ ប្រាក់2លានដុល្លារត្រូវសងឲ្យអស់ក្នុងរយៈពេលមួយអាទិត្យបើមិនចឹងទេនាងនឹងកំណរយើងចំនួន3ថ្ងៃរឿងនេះនាងពិចារណាខ្លួនឯងចុះអរគុណអស់លោកដែលជាអ្នកកាសែតដែលបានចូលរួមក្នុងពិធីរបស់យើងនេះលោកគ្រូរបស់ខ្ញុំបានផ្ដាំថាត្រូវកសាងកប៉ាល់នេះឡើងវិញក្នុងគោលបំណងដើម្បីជួយស្រោចស្រង់ជីវិតកុមារកំព្រានិងជនពិការតែដើម្បីកុំឲ្យប៉ះទង្គិចច្បាប់របស់ហុងកុងយើងបើកកប៉ាល់នេះចូលទៅសមុទ្រអន្តរជាតិដើម្បីឲ្យភ្ញៀវកិត្តិយសជាង100នាក់រស់នៅយ៉ាងសប្បាយរីករាយក្នុងពេលមួយថ្ងៃឯចំណែកថវិកាចំណូលទាំងឡាយយើងនឹងបញ្ជូនទៅអង្គការទទួលខុសត្រូវកុមារកំព្រានិងជនពិការឥឡូវនេះយើងនឹងចាប់ផ្ដើមបើកកម្មវិធីរបស់យើងអ្នកនៅចំពោះមុខមិនមែនជាអ្នកក្លាហានល្បែងទេខ្ញុំទើបជាអ្នកក្លាហានពិតប្រាកដសូមទូលលោកមកអុកលោកយ៉ាងនេះហាក់ដូចជាហួសហេតុពេកហើយលោកថាលោកជាសិស្សរបស់ទេវតាល្បែងតើលោកដឹងថាទេវតាល្បែងនៅឯណាទេលោកនិយាយភ្លាមទៅទេវតាល្បែងកំពុងធ្វើដំណើរជុំវិញពិភពលោកប្រហែលថ្ងៃនេះយើងរកគេមិនឃើញសោះណាលោកនិយាយកុហកទេវតាល្បែងនៅប្រទេសបែលហ្សិកណោះខ្ញុំអាចចាក់តងទេវតាល្បែងបានដល់ពេលនោះអ្នកណាជាអ្នកក្លាហានល្បែងពិតប្រាកដនឹងខ្លាញ់គង់តែដឹងទេឡមីសុនមិនខ្លាចភ្លើងទេរៀបចំទូរស័ព្ទតាក់ទងទេវតាល្បែងភ្លាមទៅណាលបងប្រយ័ត្នគេប្រើល្បិចណាបើសិនជាចង់បែងចែកអ្នកក្លាហានល្បែងពិតប្រាកដវិធីដ៏ល្អបំផុតគឺយើងលេងល្បែងពេលនេះរៀនភ្នាល់ជាមួយខ្ញុំទេលោកត្រូវការពិសាស្អីដែរពេលនេះកុំឲ្យខាតពេលចាប់ផ្ដើមអញ្ជើញឡកុំព្យូទ័រភ្លាមបានតាមការវែកញែករបស់កុំព្យូទ័របានបញ្ជាក់ថាលេខ5មានទៅ33ភាគលេខ7 34ភាគអត្តា15ភាគកតប13ភាគតែពេលនេះមិនទាន់បញ្ជាក់ថាស្លឹកប៊ីរបស់គេមានប្រមាណទេ100000ឡខ្ញុំតាមចាក់ថ្នាំសំណល់ឲ្យគេភ្លាម កុំព្យូទ័របញ្ជាក់ថាលេខ765ភាគកតប35ភាគបើមិនមែនលេខ7គឺកតបបៀរបស់លោកសាហាវណាស់ល្មមល្មមបានហើយបើលោកយល់ថាស្លឹកបៀរបស់ខ្ញុំសាហាវខ្ញុំដាក់ទាំងអស់ប្រកាសជាឈ្នះហ៎ស្រានតែខ្ញុំនេះស្លឹកបៀរបស់លោកទោះបីជាយ៉ាងណាក៏មិនអាចឈ្នះខ្ញុំបានដែរចំណែកខ្ញុំពីរផែដែរណាតាមខ្ញុំដឹងខ្ញុំប្រកាសជាឈ្នះខ្ញុំតាមមិនក៏មិនបើកបៀទៅ ចង់សម្លុតយើងផងគេហាក់ដូចជាដឹងសន្លឹកបៀរបស់បងច្បាស់ណាស់ខ្ញុំដឹងព្រោះយើងជាកូនសិស្សយ៉ាងពិតប្រាកដរបស់លោកគ្រូលបែងចំណែកពួកឯងសុទ្ធតែប្រើល្បិចទាំងអស់លោកនិយាយថាម៉េចអាស៊ីងមិនអាចអញ្ចឹងទេគេមិនអាចបានស្មានសន្លឹកបៀរបស់យើងបានទេទីនេះប្រកាសជាមានកាមេរ៉ាកំពុងតែតាមដានយើងហើយទូរស័ព្ទរៀបចំឲ្យនៅយើងដឹងថាលោកប្រកាសជាមិនអស់ចិត្តទេទូរស័ព្ទមាននៅខាងក្រៅអាឡូយ៉ាងម៉េចរកគាត់ឃើញទេណាអត់ឃើញគ្មានមនុស្សស្ដាប់ទេពីម្សិលមិញយើងទូរស័ព្ទឲ្យកោផាឆើតែគ្មានមនុស្សស្ដាប់ដែរណាឥឡូវការពិតនៅចំពោះមុខហើយលបែងលោកត្រូវចាញ់ខ្ញុំទូរស័ព្ទក៏គ្មានអ្នកស្ដាប់ទៀតលោកឯងទាំងពីរអ្នកជាជនប្រើល្បិចថោកទាបជាទីបំផុតចាចេញពីកន្លែងនេះភ្លាមទៅប៉ុន្តែថ្ងៃស្អែកកប៉ាល់យើងចេញដំណើរលោកចូលរួមជាមួយយើងក៏បានដែរយើងមានចិត្តទូលាយនឹងទទួលលោកមិនប្រកែប្រកាន់លោកទេណាទៅយើងលបងភ្លៀងច្រើនណាស់ចូលមកខាងក្នុងសិនមកលបងមិនបាច់ទេនៅខាងភ្លៀងអញ្ចឹងជាការល្អមួយយ៉ាងដែរធ្វើយ៉ាងនេះទើបស្មារតីរបស់យើងភ្លឺស្វាងឡើងវិញនឹកឃើញរឿងកាលពីម្សិលមិញដែលយើងបានធ្វើមិនមែនជាកំហុសលោកបងទេនេះមកពីបងចាញ់ដោយសារគ្រឿងអគ្គិសនីវិទ្យាសាស្ត្ររបស់គេអន្តាលោកបងតូចចិត្តធ្វើអីហ៎ឥឡូវយើងគិតយ៉ាងម៉េចទៅគ្មានគិតយ៉ាងម៉េចទៀតទេប្រាក់ចាញ់អស់ទៅហើយលោកគ្រូក៏រកមិនឃើញទៀតថ្ងៃស្អែកគេយកប្រាក់យ៉ាងច្រើនចេញពីទីកន្លែងនេះមិនគួរឲ្យគេបំផ្លាញកិត្តិយសទេវតាលបែងតរសោះទោះបីយ៉ាងណាថ្ងៃស្អែកនេះយើងត្រូវចូលរួមការបថុយប្រឋានម្ដងទៀតប៉ុណ្ណឹងហើយមិនតាន់អស់ចិត្តទេឬមួយក៏ឯងចង់ឲ្យគេធ្វើបាបយើងម្ដងទៀតទើបឯងអស់ចិត្តឥឡូវនេះសកលលោកទាំងមូលគេចាត់ទុកថាគេជាអ្នកខ្លាលបែងហើយជាកូនសិស្សរបស់ទេវតាលបែងតែឥឡូវនេះយើងខ្លាចទៅជាអ្វីទៅវិញទៅហ៎អ្នកក្លាហានលបែងគ្រាន់តែរហស្សនាមមួយប៉ុណ្ណោះទេចំណែកខ្ញុំក៏មានឈ្មោះកម្ពុជាទេវតាលបែងដែរតើវាយ៉ាងម៉េចដែរទៅទីបំផុតខ្ញុំនៅតែជាមួយលបងដដែលឈ្មោះកូនកំបិតបើសិនជាមិនប្រើទេអ្នកក្លាហានលបែងមិនអាចលេងលបែងបានទេឬមួយក៏យ៉ាងម៉េចខ្ញុំដឹងខ្ញុំនឹងទៅធ្វើយ៉ាងម៉េចហើយតែនៅក្នុងកាស៊ីណូទាំងមូលសុទ្ធតែជាកលឹះយន្តរបស់គេឯងមានវិជាចម្លែកឯងអាចជួយយើងបានមែនតែពេលនេះឯងអស់រលីងទៅហើយគេប្រកែយើងក៏នៅមានវិធីរបស់យើងដែរយើងមិនជឿថាខួរក្បាលមនុស្សអន់ជាងកុំព្យូទ័រទេមែនយើងអាចឈ្នះកុំព្យូទ័រមែនយើងមានវិធីមែនតែពេលនេះយើងអត់ដើមទុនហើយតាយមានទេខ្ញុំមានមានប្រមាណ1ដុល្លារ2សេនកន្លះឥឡូវនេះអស់ហើយគ្មានអ្នកណាទទួលខ្ញុំជាកូនសិស្សលោកពូនៅក្នុងកណ្ដាប់ដៃរបស់គេតើយើងត្រូវធ្វើយ៉ាងម៉េចទៅលបងនិយាយទៅមើលយើងក៏មិនដឹងធ្វើយ៉ាងម៉េចដែរលបងឡងអ៊ុងនៅក្នុងកណ្ដាប់ដៃរបស់គេចំណែកខ្ញុំមិនអាចទៅបែលរិចជួបលោកគ្រូឯងឲ្យយើងធ្វើយ៉ាងម៉េចទៅត្រាប់យើងភ្លាមមកត្រាប់មកពួកឯងជាមនុស្សប្រុសដែរទេណាលោកនិយាយថាម៉េចជនជាតិកូវេតស្ទើរតែវិនិច្ឆ័យប្រទេសទាំងមូលទៅហើយតែយើងមិនដែរញញើតទេតែលោកមើលខ្លួនឯងទៅមើលថ្ងៃស្អែកយើងវិលត្រឡប់ទៅប្រទេសកូវេតវិញទៅប្រថុយស្លាប់រស់ជាមួយនឹងស្ដាំហ៊ូសេនហើយយើងបាននិយាយឲ្យថាពួកឯងជាមនុស្សកំសាកពួកឯងពិតជាមនុស្សគ្មានបានការតតតិសោះឡើយណាមែនហើយគេនិយាយត្រូវណាស់មានកិច្ចការខ្លះយើងដាច់ខាតទៅត្រូវធ្វើមែន យើងធ្លាក់ខ្លួនដល់ដំណាក់កាលនេះទៅហើយមិនត្រូវខ្លាចតទៅទៀតទេ ល្អយើងត្រូវតែប្រថុយកូនកំបិតកាប់គល់ឈើលបាដល់ពេលចេញដំណើរសុំទោស គឺនាងទេសិស្សច្បងសិស្សច្បងកូនក្បាត់ណៃណាគេវាយឲ្យខ្ញុំសន្លប់ឥឡូវគេទៅណាបាត់ហើយនៅទីនេះមានសបត់មួយប្រហែលជាទុកឲ្យលោកទេដឹងអាស៊ីងពេលនេះខ្ញុំគួរតែយកឈ្មោះកូនក្បាត់ទៅប្រថុយជាមួយអាកូអ៊ីងវិជាចម្លែករបស់ឯងត្រូវសាបសូន្យហើយកុំមកតាមយើងឲ្យសោះបើមិនអញ្ចឹងទេឯងប្រកាសជាមានគ្រោះថ្នាក់ខ្ញុំរីករាយណាស់ដែលមានមិត្តដូចជាឯងអញ្ចឹងបើសិនជារស់អាចត្រឡប់មកវិញខ្ញុំនឹងផឹកស្រាជាមួយឯងម្ដងទៀតថែរក្សាខ្លួនឲ្យបានល្អកូនក្បាត់គេថាម៉េចគេឡើងកប៉ាល់តែម្នាក់ឯងមិនក៏នាងនៅទីនេះទៅវិញនៅសិង្ហបុរីខ្ញុំទើបទទួលដំណឹងរបស់ប៉ូលីសអន្តរជាតិឲ្យដឹងថាអ្នកកំពូលល្បែងច្រើនជួបជុំគ្នានៅហុងកុងខ្ញុំដឹងថាប្រកាសជាគេមានបំណងចាត់ការអ្នកក្លាហានល្បែងពេលដែលខ្ញុំត្រឡប់មកវិញបងប្រុសនិងកូនក្បាត់បាត់ខ្លួនតែម្ដងបងប្រុសខ្ញុំនិងពូរបស់នាងនៅក្នុងកណ្ដាប់ដៃរបស់វានៅឡើយយើងតែឥឡូវនេះទៅកម្មវិធីរបស់យើងគឺចាប់ផ្ដើមសោះឈ្នះជាង2លានដុល្លារទៅហើយមិននឹកស្មានថាទើបតែចាប់ផ្ដើមពីម៉ោងថវិកាចំណូលយើងមានចំនួន2លានដុល្លារទៅហើយអញ្ចឹងសោះណ៎តាមទៅលោកខោរបស់លោកមិនអាចអនុញ្ញាតឲ្យចូលទៅខាងក្នុងបានទេធ្វើយ៉ាងម៉េចទើបសមទៅលោកយ៉ាងហោចណាស់ក៏មានកវ៉ាត់កអាវមួយដែរមានស្វាគមន៍លោកកូនកំបិនតែកាលពីម្សិលមិញចាញ់អស់រលីងហើយថ្ងៃនេះមកធ្វើអីទៀតមិនខ្លាចចាញ់ទៀតទេអូខ្ញុំគ្រាន់តែមកបថុយឯតាលោបន្តិចទៀតការប្រកួតជាចាប់ផ្ដើមខ្ញុំនឹងចូលរួមដែរតែទុនប្រកួតយ៉ាងហោចណាស់ក៏ត្រូវមាន3លានដុល្លារអាមេរិកដែរបូកសរុបទៅប្រហែលជាជាង2លានដុល្លារអាមេរិកដែរមែនហើយបើសិនជាលោកមានទុនគ្រប់គ្រាន់យើងនឹងស្វាគមន៍លោកជានិច្ចតែខ្ញុំគ្មានបើអញ្ចឹងយើងមិនអាចជួយលោកបានទេលោកគ្រាន់បើមែនឥឡូវអញ្ចឹងទៅចុះឲ្យខ្ញុំខ្ចី10ដុល្លារអាមេរិកសិនមកថាម៉េច10ដុល្លារ10ដុល្លារចង់យកឈ្នះ20លានទៅវិញហ៎លោកឲ្យខ្ញុំខ្ចីបានទេខ្ចីហ៎ជួយគេក៏រីករាយមួយយ៉ាងដែរខ្ញុំឲ្យលោកខ្ចីគ្រប់20ដុល្លារដើមតូចចកេះរបស់ខ្ញុំវាមិនស្រួលមិនអាចអោនរើសឲ្យលោកបានទេអរគុណត្រូវការខ្ញុំចាត់ការទេក៏មិនឲ្យគេសបាយមកផ្លែសិនទៅអរគុណមកក្រែចាយដល់ហើយបងបាទអចាមួយសង150លោកពិតជាមានសំឡងមែនអរគុណផងខ្ញុំហ៎ពណ៌ខៀវនេះដូចជាមិនល្អតល់តែសោះលោកយកទៅវិញខ្ញុំរកកម្មវិធីផ្សេងទៀតទីកន្លែងនេះដូចជាអ៊ូអមែនល្អខ្ញុំចាក់ស្មានមិនដល់ថាប៉ុណ្្នឹងហើយមិនទាន់ពេញចិត្តទៀតមិនអីទេខ្ញុំចាក់ទៀត លសិនការបញ្ជាក់របស់កុំព្យូទ័រលេខ2មាន 55% កំមុំ 38% លេខ9 7% បៀអញ្ជើញបៀមេពិតជាសាហាវមែនតែមិនអីទេស្លឹកបៀរបស់ខ្ញុំក៏មិនមែនអន់ដែរហ៎ណាមេ9គ្រាប់លោកឈ្នះហើយបាទអេខ្ញុំឈ្នះប៉ុណ្ណឹងមិនអស់ចិត្តទេសូមលោកយករបស់ទាំងនេះចាក់កន្លែងដើមវិញទៅអស់ចាមែនការបញ្ជាក់របស់កុំព្យូទ័រអាចមាន 78% 4 20% 12%មានសន្លឹក9សន្លឹក2សន្លឹក8ឲ្យគេឈ្នះម្ដាយទៀតទៅឬទេបាទឲ្យគេឈ្នះម្ដាយទៀតទៅមេ6គ្រាប់សំទោស8 2សន្លឹកខ្ញុំបានតែ6គ្រាប់ទេចង្រៃយោខ្ញុំមានទម្លាប់អាក្រក់មួយពេលដែលមើលស្លឹកបៀខ្ញុំចូលចិត្តយកឈើចាក់ថ្មិញចាក់នៅចំកណ្ដាលអ្នកនៅក្បែរខ្ញុំគេមើលទៅស្មានថាជាស្លឹកអានអូខ្ញុំឈ្នះច្រើនណាស់ខ្ញុំឈប់លេងហើយឈ្នះជាង 100000 ហើយប្រាក់នៅសល់លោកយកទៅផឹកកាហ្វេចុះចៅមកស៊ីតកូនក្បាត់នៅណានៅក្នុងកាស៊ីណូឯណោះខ្ញុំទៅរកគេសិនចាញ់តែឈ្នះយើងទៅពីមិនអាចជួយគេបានទេយើងទៅរកបងប្រុសរបស់នាងហើយនឹងលពូរបស់ខ្ញុំសិនទៅណាអញ្ចឹងយើងនាំគ្នាទៅរកទីនេះមានមនុស្សការពារលោកពូឡុងប្រកបជានៅទីកន្លែងនេះហើយវ៉ៃហូនាងឡនាងឈ្មោះម៉ុងឡឬមួយក៏ឈ្មោះអ៊ីម៉ុងខ្ញុំឈ្មោះម៉ុងឡតែឆៃអ៊ីងដឹងថាលោកស្រឡាញ់អ៊ីម៉ុងក៏ឲ្យខ្ញុំតែងខ្លួនជាអ៊ីម៉ុងបញ្ឆោតលោកនឹងលពូសាមព្រមទាំងធ្វើឲ្យវិជាពិសេសរបស់បងសាបសូន្យទៀតផងណាការពិតគឺនាងទេសុំទោសមកពីឆៃអ៊ីងបង្ខំខ្ញុំទេនៅពេលដែលគេចាប់លោកពូរបស់ខ្ញុំគេមានធ្វើបាបលោកពូរបស់ខ្ញុំទេគេមានដកសរសៃជើងសរសៃដៃរបស់គាត់ទេរួចហើយគេមានយកកបិតវះគាត់ប្រឡាក់អំបិលម្រេចដែរទេគ្មានទេការពិតគេគ្មានទេវិជាគុណរបស់ខ្ញុំឲ្យលេដោយសារគាត់មិនក៏គេមិនធ្វើបាបគាត់សោះអញ្ចឹងមិនក៏យមរាជចិត្តធွာឲ្យខ្លាំងម្ល៉េះការពិតលោកពូជាមនុស្សល្អណាស់គឺមកពីឆៃអ៊ីងជាអ្នកបង្ខំគាត់ទេហើយលើកនេះចង់ធ្វើបាបអ្នកក្លាហានលបែងដើម្បីសងសឹកឲ្យពុកធွာគេតែប៉ុណ្ណោះហេតុអីក៏នាងជួយគេមកពីខ្ញុំជពាក់លុយគេជពាក់លុយគេមិនក៏មិនប្រាប់ខ្ញុំផងខ្ញុំជពាក់គេដល់ទៅ2លានដុល្លារឯណោះមិនក៏មិនប្រាប់អាកូនកបិតផងទៅប៉ុន្តែគេចង់យ៉ាងម៉េចខ្ញុំនិយាយមិនរួចទេថាម៉េចខ្ញុំនឹងទៅផ្ដាច់សរសៃជើងសរសៃដៃរបស់គេរួចហើយចាក់ទឹកឃ្មុំពីលើខ្លួនគេបន្ទាប់មកចាប់សម័យក្រហមដាក់ពីលើគេឲ្យខំគេឲ្យឈឺចុកមិនដឹងទេថាគេបានអញ្ជើញអ្នកដែលចេះវិជាចម្លែកពិសេសដើម្បីទប់ទល់ជាមួយលោកផងណាវិជាចម្លែកពិសេសខ្ញុំមកលេអស់ហើយបើមិនចឹងទេខ្ញុំក៏មិនខ្លាចគេដែរតែឥឡូវនឹងយើងគិតយ៉ាងម៉េចទៅខ្ញុំធ្លាប់ពិសោធន៍ក្នុងការស្រោចស្រង់វិជាខ្ញុំឡើងវិញវិធីនោះគឺពេលដែលខ្ញុំជួបជាមួយអ៊ីម៉ុងបើជួបគេប្រកាសជាបានទេមែនហើយមិនតបមកធ្វើអីខ្លះត្រូវតែយ៉ាងម៉េចប្រកាសជាយ៉ាងម៉េចទៀតណែខ្ញុំហាមាត់និយាយមិនរួចទេត្រូវការអញ្ចឹងមែនទេអារម្មណ៍របស់លោកយ៉ាងម៉េចហើយទប់ទល់បាន ទីបំផុតខ្ញុំមកដល់ហើយឲ្យបារីមកចំជួយខ្ញុំផងលើទៅចង់មនុស្សនេះលប់សតិហើយជួយផងជួយផងជួយយ៉ាងម៉េចចាមិនចេះណោះណាមានរឿងអីនេះអាជួបវាទៀតអាខ្វាក់ភ្នែកម្ចាស់ហៀងមែនទេណាកុំមើលវាមិញនេះគេប្រើវិជាចម្លែកពិសេសរបស់គេធ្វើឲ្យយើងសម័យសម័យវិជាគុណរបស់គេខ្លាំងជាងមុនតែកុំខ្លាចវិជាចម្លែកពិសេសខ្ញុំឥឡូវនៅតែដដែលទេហេតុអីអត្តពលនៃសេចក្តីស្នេហាជូតឲ្យស្អាតសិនតែកុំជូតវាធ្វើយ៉ាងនេះទើបអាចរក្សាក្លិននៃក្រែមបានណា 1 2 3 6 ក្រុមគឺស្ដាងខ្ញុំដឹងឯងដឹងអាផ្នែកមួយក៏ដឹងតែគ្មានបានការទេនៅក្រោមតុមានកលឹះយន្តឲ្យតែគេចង់កលឹះយន្តនោះក្របលុកលាក់នឹងប្រៃកាឡាព្រីមខ្ញុំចាក់ស្ដាងទាំងអស់ លោកឡាក់ខ្ទេចខ្ទីអស់ហើយបានសេចក្តីថាអត់ក្រមអត់ក្របគឺស្ដាងខ្ញុំឈ្នះហើយណែហេឯងយ៉ាងម៉េចទៅហើយយើងឈ្នះហើយណាកុំរវល់ខ្ញុំអីមានរឿងអីហ៎អត់មានអីទេឲ្យខ្ញុំមើលបន្តិចមើលឲ្យខ្ញុំមើលមើលច្រមុះរបស់ខ្ញុំក៏ពិតអស់លីងទៅហើយឈឺហ៎ឈឺណាស់កុំយំអីណែអាបងណាកុំយំអីណាឈប់យំទៅអរលោកទាំងអស់គ្នាលោកឡាក់នៅក្នុងកែវនេះប្រហែលជាមិនស្រួលឡើយសូមប្រកាសចាត់ទុកជាអាសាបងសូមជិះទៅលេងតុកផ្សេងចុះបាទតោះតោះទៅលេងកន្លែងផ្សេងទៀតតោះចាប់ឡើងនៅសល់តែ5នាទីទេការប្រកួតដែលចាប់ផ្ដើមហើយប្រាក់ជាង3លានមិនអាចក្លាយទៅជា25លានបានទេណាអាភ្នែកមួយវាចេះតែអុកលុកយើងអញ្ចឹងប្រហែលជាមិនស្រួលទេដឹងបីណាខ្ញុំមានមធ្យោបាយមួយ ម្ដងនេះមេតយហើយខ្ញុំចាក់1លានអាក្តារនេះអត់ចាក់ទេចាំក្រាក្រោយចាំចាក់លោកបញ្ញាធ្វើអីមានការអីហ៎ តផលសុំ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 តផលណាមិនក៏បញ្ញាំហ៎មែនហើយមែនហើយមែនហើយខ្ញុំសូមចាក់ទាំងអស់សូមចាក់ទាំងអស់សូមចាក់ទាំងអស់បាទសូមចាក់ទាំងអស់ហិចអើកន្លែងនេះអត់ចាប់ហើយហេចាប់អីសមអីតាបានទេចាក់អត់បានទេបើអត់បានទេសូមទោសបាន13លានដុល្លារខ្ញុំចាក់ទាំងអស់ ខ្ញុំមិនអោយលោកគ្រូអាម៉ាស់មុខទេមេ8គ្រាប់ណែពេលដែលលោកខ្លាយខ្លួនជាស្រីព្រាស្អាតមែនលោកហៅសុំទោសខ្ញុំឈ្នះគ្រប់ចំនួន25លានដុល្លារតើខ្ញុំអាចចូលរួមក្នុងការប្រកួតថ្ងៃនេះដែរទេឲ្យចិនណាមានប្រាក់ចំនួន3លានដុល្លារអាមេរិកប្រកាសជាមានសិទ្ធិចូលរួមមើលទៅខាងលើមើលវ៉ាអស្ចារ្យអាចតែជាតិនេះធំសម្បើមណាស់អើយអស្ចារ្យអស្ចារ្យអើចូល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 ទេលោកមិនខ្លាចយើងចូលដល់ហើយគេរបស់គេថយចេញភ្លាមដល់ចូលជប់សិនគាត់ជាមិត្តភក្តិរបស់ខ្ញុំទេលោកជាណាខ្ញុំជាមិត្តភក្តិរបស់ចៅហ្វាយនេះឯងជាមិត្តភក្តិហ្នឹងហើយជាមិត្តភក្តិរបស់ចៅហ្វាយនេះឯងតាមិត្តភក្តិត្រូវមែនហើយមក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 លោកពូកំអាលឲ្យគេគេសោះណាយើងត្រូវប្រើវិជារបស់យើងនោះនឹងអាចឈ្នះដោយកិត្តិយសហើយឡងកៅណែណាគាត់ទៅជួយបងឡងអូហាញ់តិចទៀតក៏មកទីនេះតើ ស្លឹកបៀរបស់អញហ៎ ចុំនិយាយថ្លៃទៅ3លានមិនក៏បញ្ញាប់ខ្លាំងម្ល៉េះហ្នឹងលោកប្រហែលជាមិនហ៊ានទេដឹងកដាលទី1ទោះបីយ៉ាងណាក៏ដោយក៏យើងត្រូវតែតាមដែរយើងក៏ចូលរួមកំដរជាមួយដែរតាម លោកខ្ញុំជាអ្នកសម្រេច2លានយើងថែមពីលើ5លានណា តំណាងល្អណាស់សន្លឹកវាមកកន្លែងនេះអស់ហើយចែកបៀគេទៅសន្លឹក9 3សន្លឹកសុំទោសខ្ញុំកលាសន្លឹកបៀប៉ុណ្ណឹងមិនក៏ប្រញាប់ចាញ់ខ្លាំងម្ល៉េះលោកប្រហែលជាបណ្ដាជួបប្រទះសន្លឹកបៀអស់ទាំងនេះទេហ៎ទោះជាលោក3ដើមប៉ុណ្ណាក៏ដោយក៏លោកមិនអាចឈ្នះខ្ញុំបានដែរព្រោះថាខ្ញុំកលាបើលោកមិនហ៊ានទេឈប់លេងទៅប្រសើរជាង លេងតែពីរនាក់ដូចជាអបសុកពេកហើយយើងល្អតែខ្វាន់បាទឯងចូលរួមដែរមកណាបាទបាទបើអញ្ចឹងឯងទាំងពីរនាក់ក៏ត្រូវតែចូលរួមដែរណាណាយើងសង្ឃឹមទៅលើឯងហើយខ្ញុំចង់ស្រែកជ័យខុសឲ្យបងជាមិនបានទេឧបសគ្គធំបំផុតគឺអាផ្នែកមួយមានវិជាចម្លែកចំណែកយើងអត់ចេះបើសិនជាឯងចូលរួមយើងប្រកាសជាសង្ឃឹមយ៉ាងម៉េចដែរបាទបាទបាទឯងយល់ទេយល់ហើយអើស្ដាប់ខ្ញុំនិយាយសិនណាចាត់ការតាមហ្នឹងណាអង្គុយចុះភ្លាមធ្វើជាចវាយភ្លាមទៅហើយ3លានដុល្លារ3លានខ្ញុំតាមតាមណែយ៉ាងម៉េចហើយគ្មានបញ្ហាទេនិយាយថ្លៃទៅ7លានយ៉ាងម៉េចដែរយើងតាមខ្ញុំតាមយើងតាមដែរ គេទាំងពីរនាក់ប្រហែលជាអស់លុយហើយចំណែកខ្ញុំនៅសល់25លានលោកប្រហែលជាសល់ប៉ុណ្្នឹងឯងមើលទៅឥឡូវយើងគួរតែបថុយក្នុងក្តារនេះត្មងទៅល្អយើងយល់ព្រម20លានបើកបៀភ្លាម8សន្លឹកមិនអាចឈ្នះយើងបានទេទោះជាលោកស្រឡាញ់ខ្ញុំក៏មិនគួរយករូបថតរបស់ខ្ញុំមកបង្ហាញទីកន្លែងនេះដែរស្លឹកបៀរបស់លោកត្រូវដោះស្រាយយ៉ាងម៉េចដែរទៅឯងលោកយើងចង់នឹងថាឯងឈ្នះដោយវិធីណាហ្វាអាចឈ្នះពូលូបានទេហ្វាធ្វើម៉េចអាចឈ្នះពូលូបានទៅបើអញ្ចឹងឪពុករបស់ឯងក៏ខ្លាយទៅជាខ្មោចដែរបើសិនជាហ្វានេះគឺធុងហ្វាសុនទៅវិញតើអាចឈ្នះបានទេ អត់ចាថងខ្វាត់ឪពុករបស់យើងមិនត្រឹមខ្លាយជាខ្មោចទេហើយព្រមទាំងអាចខ្លាយទៅជាម្ដាយរបស់លោកទៀតផងព្រោះហេតុនេះហើយបានជាលោកនៅសល់តែភ្នែកមកខាងយ៉ាងអញ្ចឹងមិនយើងដូរបាត់ដូចរបស់ឯងហើយតើមិនទេធៀមយើងដឹងថាឯងប្រើល្បិចដូរស្លឹកបៀរបស់យើងហេតុនេះយើងដូរស្លឹកបៀរបស់យើងទៅអាសេងស្លឹកបៀរបស់ដែលដូរនោះគឺជាស្លឹកបៀរបស់អាសេងនេះហើយណាឯងឃើញទេអាចោមកទៀតអាពួកចង្អែយកនេះអូជាជេផងត្រូវតែសាបហើយដល់នេះវាជាចម្លៃរបស់វាត្រូវតែសាបអស់ហើយឃើញទេវាសាបហើយអាខ្វាន់ឯតាណាវិជាសើខ្ញុំឥឡូវលាយអស់ហើយខ្ញុំនៅធ្វើអីទៀតអរលោកទាំងអស់គ្នាថយចេញសិនទៅយើងចង់ដោះស្រាយបញ្ហាផ្ទាល់ខ្លួនយើងសិនណាណែគិតយ៉ាងម៉េចដែរឯងនេះពិតជាចោលមកទៀតមែនថោកទាបហួសកម្រិតបង្ខូចអនាគតកូនក្មេងខូចសម្រាប់ធ្នាប់សង្គមតែយើងចំណាស់នេះទៅហើយយើងមិនខ្លាចឯងទេឆៃអីស្មានមិនដល់ថាឯងថោកទាបជាងពុកធរបាយទៅទៀតមែនហើយយើងខ្លាចជាងឪពុកធរយើងទៅទៀតចង់សម្លាប់មនុស្សទាល់តែដល់សមុទ្រអន្តរជាតិសិនទៅបានដល់សមុទ្រអន្តរជាតិហើយនៅហើយដល់ហើយឥឡូវយើងមានច្បាប់សម្លាប់មនុស្សហើយចែកកានេះជាការសម័យទេឬក៏ភ្លើងឡើងវិញទៅចាត់ការទៅបងស្រីបងនៅការពីអូនឆាប់ទៅជួយឲ្យកូនកបិតភ្លាមទៅសល់មកក្រមណែធៀមចូលបន្ទប់តែខាងប្រុស លពូហត់ទេហត់ដែរតល់ច្រកដល់ហើយពួកឯងក៏មើលងាយដែរសោះស្មើគ្នាណែធៀមឯងចង់យ៉ាងម៉េចឯងស្មានតែឯងមានកំភ្លើងឯងសម្រាប់យើងឯងនឹងជាប់គុកណាឯងបានប្រណហើយតាទីនេះជាសមុទ្រអន្តរជាតិសម្រាប់មនុស្សរដ្ឋាភិបាលមិនយកទោសបីនោះទេអ្នកក្លាហានអ្នកក្លាហានលើកលែងទោសឲ្យខ្ញុំផងទៅកុំសម្លាប់ខ្ញុំអីកុំសម្លាប់ខ្ញុំអីពេលនេះឯងខ្លាចហើយហ៎ប្រាប់គេភ្លាមអ្នកណាជាអ្នកខ្លាល្បែងអស់លោកទាំងអស់គ្នាខ្ញុំជាអ្នកទម្លាក់កំហុសឲ្យទៅគេឲ្យទៅអ្នកក្លាហានល្បែងខ្ញុំថោកទៀតណាខ្ញុំជាអ្នកខ្លែងខ្លួនគេជាអ្នកបន្តវេនទេវតាល្បែងយ៉ាងពិតប្រាកដខ្ញុំប្រើល្បិចបោកប្រាស់អស់លោកទាំងអស់គ្នារឿងនេះគ្មានទាក់ទងនឹងគេទេបើអញ្ចឹងប្រាក់ដែលមកឡចពាក់ឯងឯងដោះស្រាយយ៉ាងម៉េចមិនបាច់សងមិនបាច់សងទេ យើងមិនមែនជាមនុស្សជំពាក់លុយគេដែលបន្តនោះទេសងក៏បានដែរអញ្ចឹងសងគេដែរអត់ណាយើងឲ្យថាម៉េច1ដុល្លារ2សេនកន្លះណាឥឡូវនេះលោកកុំសម្លាប់ខ្ញុំអី កំភ្លើងនេះអស់គ្រាប់ទៅហើយចង់សម្លាប់ឯងក៏មិនអាចសម្លាប់បានដែរ កូនកបិតឯងយ៉ាងម៉េចទៅហើយណា ដបងដបងមិនអីទេ ខ្ញុំមិនអីទេ ឆាប់មកកប៉ាល់ចេញភ្លាមណាទៅដល់កំពង់ផែឲ្យប៉ូលីសចាប់ខ្លួនគេ ប្រយ័ត្នអាចងឯងថោកទៀតណាចាប់ការភ្លើងណា 喂喂喂喂喂喂喂！ លោកកុំច្រឡំឲ្យសមណាខ្ញុំទទួលបញ្ជាពីប៉ូលីសអន្តរជាតិមកតាមការពារលោក ក្រំតលោចិត្តបន្តិចក៏មិនបានដែរតែយើងណាជប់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 ម៉ណេះយើងចង់និយាយជាមួយឯងបន្តិចណា អត់ចឹងមែនណា ណា អុយមានកាយ ណាប្រាក់ដែលឯងឈ្នះដោយវិជាចម្លៃរបស់ឯងមិនអាចយកទៅចាយបានទេឯងដឹងទេ មែនហើយ ចំណែកប្រាក់ដែលខ្ញុំឈ្នះត្រូវយកឧបត្ថម្ភជនក្រីក្រ មែនហើយ បើអញ្ចឹងប្រាក់ដែលឯងឈ្នះគឺចាញ់យើងឲ្យអស់ត្មងទៅ អត់ខ្ញុំយល់ហើយពេលដែលខ្ញុំចាញ់ប្រាក់ឲ្យតែឯងអស់រលីងខ្ញុំនឹងខ្លាចទៅជាអ្នកក្ររួចហើយឯងយកប្រាក់មកឧបត្ថម្ភចំពោះរូបខ្ញុំវិញ មែនហើយ មែនហើយបើអញ្ចឹងថ្ងៃក្រោយប្រាក់របស់ឯងគឺប្រាក់របស់យើងប្រាក់របស់យើងគឺប្រាក់របស់ឯងថ្ងៃក្រោយយើងជួបតែឯងអស់លោករឿងយើងចប់ហើយ។